ហើយវាចាបាបនឹងឯងអរតីគឺថាមិនត្រេកអរនឹងបាបវីរតីគឺវាចាការដែលមិនត្រេកអរនឹងបាបវាចាបាបនឹងឯងជាមង្គលឥឡូវគឺយើងឈប់ត្រេកអរនឹងធ្វើបាបហើយហើយយើងវាចាហើយតាំងចិត្តអញ្ចឹងទៅចិត្តនឹងក៏ចាប់ដើមស្ងប់បរិសុទ្ធមកតែម្ដងត្រង់ដែលថារឿងមុនវារឿងមិនដឹងវានៅលើលោភៈតោសៈមោហៈទៅតើមាននរណាទៅធ្វើកិលេសឲ្យខ្លួនឯងវាជាទោសរបស់វត្តដាក់ទេចឹងទៅបញ្ញាតែដល់ពេលស្ងប់ចិត្តទៅបញ្ញាចម្រើនមកវាឃើញថាលោភៈតោសៈមោហៈមិនមែនយើងអ្នកធ្វើឲ្យខ្លួនឯងអ្វីដែលយើងមិនបានធ្វើគឺយើងអត់មានត្រូវទៅទទួលទោសតន់អត់មានត្រូវទៅទទួលខុសត្រូវអត់មានត្រូវទៅទទួលការភ័យខ្លាចទេព្រោះយើងអត់បានធ្វើលោភៈហ្នឹងឯណាអត់បានធ្វើទោសៈហ្នឹងឯណាអត់បានធ្វើមោហៈហ្នឹងឯណាដល់ទៅពេលស្ងប់ចិត្តចឹងទៅស្ងប់ចិត្តទៅដល់ចឹងបានព្រះថេរៈនឹងឯងអរតនីពុទ្ធដីកានៅក្នុងអបមត្តវៈនឹងមកប្រកាសសម្ដែងមកគាថាទាំងព្រះថេរៈគឺនៅក្នុងអបមត្តវៈដែលព្រះអង្គទ្រង់ប្ររពចំពោះកុម្ភៈខោសកៈធ្វើឲ្យកុម្ភៈខោសកៈក្នុងកាណោដែលបានទៅគាល់ព្រះអង្គជាមួយនឹងប្របាទពិមពិសាទាំងប៉ុណ្ណាកុម្ភៈខោសកៈសេដ្ឋីនឹងឯងហើយត្រូវជាបុត្រនិសាជាកូនប្រសារបស់ប្របាទពិមពិសាផងជាមួយគ្នានឹងកូននាងស្នំកណ្ណាព្រោះមានរឿងរ៉ាវទាំងព្រោះរៀបរាប់បន្តិចចុះដែលបានមកជាកូនប្រសាប្របាទពិមពិសាហ្នឹងគឺនៅក្រុងរាជគ្រឹះនឹងឯងដល់ទៅអ្នកផ្ទះហ្នឹងវាមានជំងឺរោគអីឆ្លងអីអីចឹងទៅប្រម៉ែឪបញ្ជូនឲ្យចេញពីផ្ទះទៅហើយតាំងពីក្មេងទៅដល់ពេលជាង10ឆ្នាំទៅហើយវាឆាប់ធំហើយហើយដល់ចឹងវាខុសគ្នាពីក្មេងហើយនឹងត្រឹមតែជាង10ឆ្នាំត្រឡប់មកវិញអត់មានណាមើលស្គាល់ហើយម៉ែឪហ្នឹងបានផ្ដាំផ្ញើកប់កណប់អីអីទុកដឹងថាมันអាចនៅរស់បានព្រោះជំងឺវាកាចសាហាវត្រូវឆ្លងអញ្ចឹងទៅក៏បញ្ជូនកូននឹងឲ្យចេញផុតទៅបាននៅរស់ត្រឡប់មកវិញគឺអស់ផ្ទះអស់សំបែងអីអញ្ចឹងទៅប៉ុន្តែនៅមានកណប់ហើយអត់ហ៊ានទៅយកកណប់នឹងទេក៏អត់មានអ្នកណាស្គាល់អត់មានអ្នកណាដឹងពីព្រោះជាង10ឆ្នាំវាខុសរូបរាងអញ្ចឹងដល់អញ្ចឹងទៅក៏ចេះតែទៅធ្វើការបម្រើគេហើយស៊ីឈ្នួលគេនឹងចាំជីវិតទៅណាមិនតាន់ដល់ពេលវេលាចាំមើលកលៈទេសៈនឹងឯងចឹងប៉ុន្តែពេលដែលព្រះរាជាបាទពិមពិសាដែលព្រះអង្គចេញប្រពាតព្រះនគរណាត្រួតត្រាពិនិត្យនគរហ្នឹងគឺបាទពិមពិសាចេះស្ដាប់សំឡេងសត្វហ្នឹងហើយចេះស្ដាប់សំឡេងមនុស្សអ្នកមានអ្នកក្រទៀតបាទពិមពិសាព្រះអង្គមានញាណពិសេសរបស់ព្រះអង្គណាស់អញ្ចឹងព្រះអង្គជាព្រះសោតាបានទេប៉ុន្តែឧបនិស្ស័យរបស់ព្រះអង្គល្អណាស់អង្គធ្លាប់កើតនៅក្នុងកំណើតយក្សរឿយរឿយទៀតព្រះអង្គមានទំនាក់ទំនងជាមួយយក្សប៉ុណ្ណាព
ព្រោះធ្លាប់កើតនៅក្នុងកំណើតយៈហើយដល់ពេលជាយត់មកក៏ជាពូជពងរបស់ស្ដេចចឹងទៅយៈយៈហ្នឹងទេវតាដែរទេវតាជន់ចាតុមហារាជការចឹងក៏ណាក្រោមការគ្រប់គ្រងរបស់ស្ដេចវេស្សវណ្ណស្ដេចវេស្សវណ្ណជាព្រះសោតាបានចឹងព្រះសោតាបានបុគ្គលហើយបាទពេលពិសាកាលដែលព្រះអង្គមិនតាន់បានស្ដាប់ពធទេសនាមិនតាន់បានសម្រាប់មគ្គផលនឹងព្រះអង្គក៏សប្បាយទៅក្នុងរឿងកាមគុណចឹងដែរហ្នឹងឯងឮថាណោព្រះនាងអម្បពាលីនៅឯវេសាលីអម្បពាលីជាឧបបាទិកកំណើតចឹងមើលនៅក្នុងបថេរីគាថានឹងឯងហើយនឹងថេរិយាប្រទៀនគឺព្រះនាងសំដែងផ្ទាល់ចឹងជាឧបបាទិកកំណើតកើតឡើងធំពេញរូបពេញរាងនៅនឹងដើមស្វាយនឹងឯងបានមានឈ្មោះថាអម្បពាលីនឹងឯងហើយកើតមកស្អាតរូបនឹងស្អាតនឹងព្រះអត្ថកថាបញ្ជាក់ថាអានិសង្ឃដែលបួសក្នុងសាសនាព្រះសម្មាសម្ពុទ្ធសិក្ខាពី31ផែនដីមុនប៉ុន្តែមានបាបកម្មពីតរាក្នុងកាលដែលបតិសិនបច្ចេកដីពោធិព្រឹកមានភិក្ខុណីជាព្រះអរហន្តដែលលោកនាំមុខនឹងលោកដាស់សាយក្អកក្ដាស់ខីខុហើយវាធ្លាក់ទឹកមាត់នឹងទៅនឹងទីលានបច្ចេកដីនឹងហើយភិក្ខុណីមុនតាមក្រោយទៅឃើញអញ្ចឹងទៅក៏ពោលពាក្យថានាងបេស្យាចារណាមកខាស្រោះដាក់អញ្ចឹងនឹងឯងទៅណែអាពាក្យដែលថានឹងឯងទៅថាទៅទាំងប្រកាន់ទាំងខឹងហ្នឹងណាហើយក៏មានបានសូមកម្មាទោសសូមអីណាថាទៅក៏ផុតរួចទៅបាបកម្មវាធ្លាក់មកខ្លួនឯងព្រោះថាទៅវាប៉ះទៅលើព្រះអរហន្តអញ្ចឹងភិក្ខុណីជាព្រះអរហន្តីវាបាបធ្ងន់នោះវាត្រូវឲ្យខ្លួនឯងនឹងឯងមកជាស្រីបេស្យាចារនឹងជាច្រើនជាតិរហូតមកដល់ជាតិចុងក្រោយអញ្ចឹងមើលជាតិចុងក្រោយហ្នឹងគឺកើតជាឧបបាទកកំណើតមិនមែនសង្សេតិជៈឯណាសង្សេតិជៈកំណើតនឹងក៏មិនបានអាស្រ័យផ្ទៃមេដាដែរប៉ុន្តែមិនធំពេញរូបពេញរាងកំឡោះកមុំទេគឺតូចកើតនឹងផ្កាឈូកក៏បានដែរដូចជាព្រះនាងបទុមវតីហើយថាបទុមវតីដែលជាអតីតជាតិរបស់អបលវណ្ណាទៅពីជាតិមុនណែដូចជាបោករៈសាតិព្រាមណានៅក្នុងអំពត្តសូត្របីដកលេខ14ណាព្រមជាលសូត្រសម្មញ្ញផលសូត្រអំពត្តសូត្រហ្នឹងចឹងណារួចទៅបានសោណៈទន្ទៈសូត្រហ្នឹង4ប្រសូតហ្នឹងក្នុងបីដកលេខ14ហ្នឹងទីខនិកាយសីលខណ្ឌវៈអំពត្តសូត្រហ្នឹងអំពត្តៈហ្នឹងជាសិស្សរបស់បោករៈសាតិព្រាមទេណាហើយបោករៈសាតិព្រាមនេះ
ជាយត់ពីទេវលោកមកដោយបុណ្យរបស់គាត់បានធ្វើជាមួយគ្នានឹងព្រះសង្ឃជាមួយគ្នានឹងសាមណៈជាព្រះអរហន្តដូច្នេះទៅលោកនឿយណាយក្នុងការដែលកើតក្នុងផ្ទៃនៃមេត្តាចឹងនឹងឯងនេះលោកធ្វើបន់នឹងបំណងប្រាថ្នាមិនឲ្យកើតក្នុងផ្ទៃនៃមេត្តាលោកជាយត់ពីទេវលោកមកសាងសេតិជាកំណើតនៅនឹងផ្កាឈូកការឈូកនឹងដល់ពេលព្រលឹមឡើងព្រះតបទៅប៉ះស្រាប់តែរីកតែអញ្ចឹងរីកធំអញ្ចឹងទៅហើយក៏មានទេរក់នៅក្នុងនឹងហើយព្រះតបក៏យកមកចិញ្ចឹមណាដោយរិទ្ធព្រះតបហ្នឹងចិញ្ចឹមរហូតធំហើយឲ្យរៀននៅគម្ពីរព្រាបនឹងឯងជាប់គម្ពីរត្រៃវេទគម្ពីរអីគម្ពីរអីអីអីរហូតដល់ទៅគម្ពីរមហាបរិស័កលក្ខណៈទៀតហើយគម្ពីរមហាបរិស័កលក្ខណៈនេះគឺមុននឹងពុទ្ធបានត្រាស់មានពព្រំទៀតពព្រំដែលនិមិត្តជាព្រាមមកបង្រៀនមហាបរិស័កលក្ខណៈ32នឹងដល់ពួកព្រាមឲ្យតែមហាបរោះនឹងឯងចេញបួសគឺបានជាពុទ្ធតែបើថាមិនចេញទៅបួសទេគឺជាស្ដេចចក្រពត្តិអានឹងគឺគម្ពីរនឹងកើតមាននៅពេលដែលមុនព្រះអង្គបានត្រាស់នឹងមិនជាយូរប្រហែលទេដល់តែពេលព្រះអង្គបរិនិព្វានទៅគឺថារស័តរសាយបាត់ទៅតែម្ដងគម្ពីរនឹងព្រោះគម្ពីរនឹងគឺជួយដល់ឧបនិស្ស័យសត្វដែលមាននឹងចឹងហ្នឹងជួយដើម្បីពួកព្រាមនឹងឯងជឿគម្ពីរព្រាមជឿគម្ពីរដូចជាបោករៈសាតិព្រាមជាដើមនេះដល់ពេលចម្រើនវ័យទៅក៏បានទៅជាគ្រូអាចារ្យធំជាគ្រូរបស់ស្ដេចព្រះបាទបសេនតិកោសលទៀតកណាក្រុងសាវត្ថីដែនកោសលព្រះរាជានឹងគឺថាព្រះអង្គរៀនអំពីបោករៈសាតិព្រាមដែលជាសង្សេតិជ្ជកំណើតណាមើលក្នុងអត្ថកថាអំពតសោតនឹងហើយរហូតដល់ទៅគោរពគ្រូប្រទៀនដីប្រទៀនដីដីនឹងគឺអត់មានយោពន្ធដារអីទេនឹងឯងមកលវឹងមកលវើយសម្រាប់បោករៈសាតិព្រាមនឹងដីនឹងហៅថាវិសង្គមៈគឺជាស្រុកមួយផ្សេងដែលអត់មានយោពន្ធយោដារអីទេវិសង្គមៈនឹងគឺជាសីមាមួយដែរណាដែលនៅក្នុងព្រះវិន័យចឹងគេមិសីមាវិសង្គគេមិដូចទីដីវត្តចឹងដែលរតនាចអាជ្ញាធัวដែនដីហ្នឹងឯងបានប្រគល់ឲ្យជាវត្តហើយអាហ្នឹងគឺក្នុងព្រំបទលវត្តហ្នឹងជាវិសង្គគេមិសីមាឯងត្រូវធ្វើសង្ឃកម្មក្នុងសីមាកម្មហ្នឹងគឺត្រូវយកបរិវេណវត្តហ្នឹងជាសីមាដើម្បីធ្វើសង្ឃកម្មព្រោះឲ្យតែសង្ឃកម្មត្រូវធ្វើក្នុងសីមានឹងឯងពតសីមាក្តីអពតសីមាក្តីហើយដល់ទៅសីមាកម្មវាអត់តាន់បានចងសីមាឯណាគឺតើបតែធ្វើសង្កកម្មដើម្បីចងសីមាហ្នឹងអញ្ចឹងសង្កកម្មចងសីមាហ្នឹងគឺត្រូវយកបរិវេណវត្តហ្នឹងជាវិសង្គមៈជាសីមាហ្នឹងឯងអញ្ចឹងក្រុមនៃបញ្ញុលឲ្យឃើញថាវិសង្គមៈហ្នឹងដែលព្រះរាជាបានប្រទានឲ្យដល់បោករៈសាតិព្រាមហ្នឹងហើយបោករៈសាតិព្រាមហ្នឹងក៏លឺសូណណាថាពុទ្ធណណាថាពុទ្ធហ្នឹងច្រើនអ្នកមកហើយ
គាត់ទៅខាតពេលនឹងមកពិនិត្យមើលខ្លួនគាត់ដល់លើកនឹងគាត់ឲ្យអំពតថាមាណពនឹងមកពិនិត្យមហាបរិស័កលក្ខណៈនឹងច្រើនណាស់ទាំងព្រាមធំធំគឺថាឲ្យកូនសិស្សមកពិនិត្យមហាបរិស័កលក្ខណៈនឹងដែលព្រះដ៏មានពភាព្រះអង្គទ្រង់យាងទៅកាន់ដែនណានិគមណារាជធានីណាជនបទណាគឺពនាមរបស់ព្រះអង្គល្បីសុសសាយចោខ្ចាយទៅថារហង្សសម្មាសម្ពុទ្ធោវិជាចរណៈសម្បន្នោនឹងគឺល្បីច្រើនទៅទៀតនៅក្នុងប្រសូតនឹងច្រើនណាស់តែងតែរៀបរាប់អំពីពនាមរបស់ព្រះអង្គនឹងឯងទាំងគេឈ្មោះនឹងគឺអញ្ចឹងទាំងគេឈ្មោះនឹងគឺថាល្បីសុសសាយទៅដល់ទៅគេឈ្មោះល្អអញ្ចឹងគេចង់ឃើញចង់ជួបចង់គាល់ណានឹងឯងដូចជាមកប្រសូតទី4អញ្ចឹងសោណៈទុនសោតសោណៈទុនសោតចង់មកគាល់ព្រះអង្គដែលព្រះអង្គទ្រង់យាងមកខាងនគរអង្គៈណានឹងឯងព្រះអង្គគង់នៅមាត់ស្រះកិករិយាព្រោះស្រះនឹងសាងដោយអគ្គមហេសីព្រះនាមព្រះនាងកិករិយានឹងនឹងឯងហើយដល់ទៅពេលព្រះអង្គគង់នៅទៅសោណៈទុនព្រាមគាត់មានកូនស្រីរាប់ពាន់ម៉ឺនមកសំណាក់មកសំណាក់រាប់ពាន់អ្នករួយអ្នករួមទៅម៉ឺនអ្នកទៀតដល់ពេលហ្នឹងកូនសិស្សត្រូវមកជួបជុំធ្វើពិធីអីជូនគ្រូអាចារ្យសោណៈទន្ទព្រាមហ្នឹងព្រាមហ្នឹងគាត់មានដបងគាត់មួយធ្វើពីមាសអញ្ចឹងបានហៅថាសោណៈទន្ទព្រាមសោណៈហ្នឹងមាសទៀតពាក្យថាមាសហ្នឹងច្រើនណាស់សវណ្ណក៏មាសកម្ពុហ្នឹងក៏មាសកញ្ញណៈហ្នឹងក៏មាសជាតិរូបនឹងក៏មាសសោណៈនឹងក៏មាសហើយនៅច្រើនទៀតនឹងឯងអញ្ចឹងសោណៈទន្ទៈដំបងមាសព្រាមនឹងក៏តែងតែកាន់ដំបងមាសគាត់នឹងអញ្ចឹងហើយក៏មានឈ្មោះចឹងទៅហើយគាត់ប្រាប់កូនសិស្សថាគាត់មានបំណងមកគាល់ព្រះសាស្តាពួកកូនសិស្សថាទេគ្មាននរណាធំជាងលោកគ្រូអាចារ្យទៀតទេនរណាក៏ដោយនរណាក៏ដោយក្នុងចម្ពូទ្វីបនេះគឺថាមានតែអ្នកទាំងអស់នឹងមកជួបលោកគ្រូអាចារ្យមកគាល់លោកគ្រូអាចារ្យមិនមែនលោកគ្រូអាចារ្យត្រូវទៅគាល់ណាណាណាទេបានសោណៈទន្ទព្រាមនឹងគាត់រៀបរាប់ពីគុណពុទ្ធរៀបរាប់នឹងគាត់មិនមែនដែលបានមកជួបទេគឺដោយសារល្បីព្រះនាមនឹងឯងរឿងល្បីព្រះនាមគេឈ្មោះល្អនឹងគឺមានប្រយោជន៍ទលំទលាយផ្សព្វផ្សាយទៅអញ្ចឹងណានឹងឯងដល់ក្រុមគ្រួសារដល់កូនចៅដល់ប្រទេសជាតិក៏នៅលើគេឈ្មោះល្អនឹងឯងបងប្អូនកូនចៅទាំងអស់ដែលបានបំពេញប្រយោជន៍ក្នុងជីវិតរបស់ខ្លួនក្រុមគ្រួសារភូមិស្រុកប្រទេសនគរប្រទេសជាតិប្រសាសនាអីអីហ្នឹងវាតាកទួងទៅនឹងគេឈ្មោះល្អនឹងឯងតែដែលមានប្រយោជន៍ឲ្យអ្នកផងទាំងពួងហ្នឹងមករាប់អានមកខ្សែគប់ហើយគេឈ្មោះល្អហ្នឹងវាមិនមែនរឿងបោកប្រាស់អីគេណាដល់គេមកខ្សែគប់ទៅធ្វើឲ្យគេវិនាសអីណាគេឈ្មោះល្អប្រសូតចេញពីសេចក្តីល្អពិតពិតដល់ទៅគេមកខ្សែគប់ទៅវាបានសេចក្តីសុខពិតពិតអញ្ចឹងដូចជាសោណៈទន្ទព្រាមអីចឹងនឹងឯងរៀបរាប់ពីគុណពុទ្ធច្រើនណាស់ដល់អញ្ចឹងទៅកូនសិស្សថាអើបើព្រះសម្មណៈគោតមអង្គចេញពីសក្កយតកូលមកបួសហើយប
ព្រះអង្គមានមហាបរិស័កលក្ខណៈព្រះអង្គបានជាពុទ្ធមែនសូម្បីព្រះអង្គនៅ10យោជ30យោជ100យោជក៏គួរតែយើងវិចបាយកញ្ចប់ទៅគាល់ព្រះអង្គដែរណាមែនទេលោកគ្រូអាចារ្យទៅអញ្ចឹងទៅវិញអញ្ចឹងទៅក៏សប្បាយទាំងអស់គ្នាទៅទៅគាល់ព្រះអង្គទៅហ្នឹងឯងហ្នឹងក្រានតែរំលឹករំលើកអំពីរឿងដែលថាប្រណាមណាប្រណាមប្រកិតបកិត្តគុណដោយមកដល់យើងសពថ្ងៃនឹងអញ្ចឹងហើយមើលមើល2000ផ្លាយឆ្នាំហើយបើមិនមែនជាពនាមព្រះអង្គទេស្អីអរហង្គសម្មាសម្ពុទ្ធោនឹងពនាមហើយនឹងគេឈ្មោះហើយនឹងដែលយើងគ្រាន់តែសិក្សាព្រះអរហង្គមួយនឹងសិក្សាទៅដល់បត្រៃបីដកទាំង3ហ៎ហើយយើងសិក្សាពាក្យថាតថាគតប្រពន្ធនឹងគឺតល់តែអស់បត្រៃបីដកនោះគឺបត្រៃបីដកនឹងប្រជុំចុះមកក្នុងពនាមថាតថាគតតថាគតបីម៉ាត់នឹងបត្រៃបីដកមកប្រជុំក្នុងពាក្យតថាគតនឹងសិក្សាមកចេញទៅជាបត្រៃបីដកទាំងអស់តថាគតនឹងឬក៏សម្មាសម្ពុទ្ធោឬក៏វិជ្ជាចរណៈសម្បន្នោនឹងឯងពនាមនឹងពនាមរបស់ព្រះអង្គនឹងគឺសម្រាប់ពុទ្ធអត់មានមេត្តាបិតាទេវតាប្រអិនប្រព្រំណាដាក់ថ្វាយព្រះអង្គឯងពនាមនឹងគឺថាសម្រាប់បុគ្គលណាដែលបានត្រាស់ជាពុទ្ធគឺត្រូវតែមានពនាមចឹងគ្រប់ពុទ្ធទាំងអស់តែម្ដងនឹងក្រានតែចង់លើកអំពីរឿងការផ្សព្វផ្សាយនៅប្រគុណរបស់ពុទ្ធអង្គព្រះអង្គមិនជាប់ជំពាក់នឹងលោកធัวកិត្តិយសគេឈ្មោះអីទេក៏ប៉ុន្តែរឿងនេះវាមានប្រយោជន៍ដល់សពសាទវាមានប្រយោជន៍ត្រង់ដែលថាដល់គេឈ្មោះល្អអញ្ចឹងទៅគេចង់មករੋចង់មកជួបចង់មកប្រស្រ័យសន្តានាចង់មកសែបគប់នឹងក៏បានសម្រេចមគ្គផលនឹងណាបើគេឈ្មោះអាក្រក់នឹងមាននរណាគេចង់ជួបគេលឺតែមកគេគេចនឹងឯងគេបាត់ទ្វារថាទៅណាបាត់ហើយមិនចង់ឃើញមិនចង់ជួបអីទេឬក៏ថាឈ្មោះអាក្រក់នឹងជាក្រុមចោរក្រុមអីអីចឹងទៅគេប្រម៉ែប្រមូលមនុស្សប្រុសមានកម្លាំងពីព្រៃពីភ្នំទៅធ្វើការងារណាឲ្យមកយាមភូមិណាណាព្រោះឈ្មោះមនុស្សអាក្រក់ចូលភូមិយើងឲ្យមកយាមផ្ទះគេត្រៀមសត្រាវុធសពគ្រប់ទាំងអស់ហើយអានឹងឈ្មោះអាក្រក់អានឹងវាខុសគ្នាអញ្ចឹងមួយឈ្មោះល្អមួយឈ្មោះអាក្រក់ហ្នឹងឯងហើយពុទ្ធបរិស័ទយើងបូជាព្រះអង្គយើងសរសើរព្រះគុណរបស់ព្រះអង្គសរសើរបណ្ណាព្រះពុទ្ធអង្គមិនហាមទេថែមទាំងព្រះអង្គសម្ដែងឲ្យមានពុទ្ធានុសតិទៀតគឺថាឲ្យយើងនឹកគុណរបស់ព្រះអង្គហ្នឹងឯងអញ្ចឹងថ្វាយបង្គំយើងសូត្រសរសើរព្រះអង្គហ្នឹងគឺប្រព្រឹត្តទៅជាពុទ្ធានុសតិគុណរបស់ព្រះពុទ្ធហ្នឹងគ្រាន់តែបុគ្គលដែលនឹកហ្នឹងបានសមាធិរហូតដល់ទៅឧបចារសមាធិហើយជាវិហេរធัวរបស់ព្រះសោតាបានទៀតជាសមាធិជាបាតនៃវិបស្សនាទៀតសម្រាប់មគ្គផលទៀតមើលសាតាគរិយៈបានហោះទៅរកហេមវតយៈណាជាសំឡាញ់ចឹងហ្នឹងឯងហោះទៅជួបនៅលើក្រុងរាជគ្រឹះដល់ទៅហេមវតយៈហ្នឹងក៏មករកសាតាគរិយៈហ្នឹងដែរដើម្បីទៅកំសាន្តព្រៃហែមពៀងពោសិតតែផ្ការីងស្គុះស្គាយអីសាតាគរិយៈអីណាបានទៅរីករាយអីនឹងផ្កាយណាព្រោះ
បើថាផ្កាក៏ផ្កាទៅគឺព្រះធម៌ទេសនារបស់ព្រះពុទ្ធអង្គបឋមចក្រកប្បវត្តនសូត្រទៅតែសម្ដែងជាប់ហើយស្មើនឹងឯងជាប់បឋមចក្រឯងនៅភ្លឺនៅឡើយទេបឋមចក្រដែលសម្ដែងហើយហ្នឹងដល់ចឹងទៅព្រះរស់នឹងព្រះធម៌ព្រះអង្គហ្នឹងណាបានទៅរស់សម្លាញ់ហ្នឹងដល់ទៅពេលទៅជួបនៅលើក្រុងរាជគ្រឹះអីនោះរៀបរាប់ពីផ្កាហ្នឹងរាជហ្នឹងក៏រាជដោយសារការដែលព្រះអង្គត្រាស់ដឹងព្រះអង្គសម្ដែងបឋមចក្រហ្នឹងណារាជតាំងតែពីគល់រហូតមេឃសពគ្រប់ខុសកាលខុសរដូវក៏ចេះតែរាជគឺថាអបអសាទរទទួលការត្រាស់ដឹងនៃព្រះពុទ្ធទទួលការសម្ដែងពធចុះសម្ដែងពធហ្នឹងបន្ទាប់ពីព្រះអង្គត្រាស់ដឹងតែ2ខែហ្នឹងផ្កានៅរាជរហូតបន្តមកហ្នឹងអីសាតាគេរីយៈគេថាពពុតបានត្រាស់ណាបានផ្កាទាំងអស់នឹងរីចអីនោះមិនសូវចង់ជឿទេពីព្រោះអ្នកសំបកនិស័យបញ្ញាខ្លាំងខ្លាមកមិនខ្លាំងទៅដោយសទ្ធាទេខ្លាំងទៅដោយបញ្ញាមិនចេះតែជឿនរណាថាពពុតអីទេប៉ុន្តែដោយថាជឿជាក់មិត្តសម្លាញ់អញ្ចឹងទៅក៏ចេះតែសួរពពុទ្ធនឹងយ៉ាងម៉េចពពុទ្ធនឹងយ៉ាងម៉េចសួរព្រោះទាំងពីរអង្គហ្នឹងជាសាវករបស់ពពុទ្ធកសបៈទោសពលជាភិក្ខុពីរអង្គហ្នឹងទៀតទៅណារួចទៅអស់ពជនមកបានមកជាសេនាបតីយៈនេះសេនាបតីយៈដែលមានស្ដេចវេស្សវណ្ណជាស្ដេចយៈសេនាបតីមាន28អង្គកណ្ណាហើយក្នុងនេះមានសាតាគរិយៈមួយអង្គមានហេមវតៈយៈនឹងមួយអង្គណាហើយអលវកៈយៈនោះក៏មួយអង្គដែរវាមានដល់ដល់28អង្គហ្នឹងសេនាបតីមេតបយៈកណ្ណាហើយសាតាគរិយៈនឹងក៏រៀបរាប់គុណពុទ្ធសពគ្រប់ពីព្រោះបានស្ដាប់ប្រធัวទៅសម្រាប់សោតាបត្តផលយ៉ាងអីតែសោតាបត្តផលជ្រាបគុណពុទ្ធមិនញាប់ញួរក្នុងគុណពុទ្ធមិនញាប់ញួរក្នុងគុណពធัวមិនញាប់ញួរក្នុងគុណប្រសង់ដល់អញ្ចឹងរៀបរាប់គុណពុទ្ធនោះគឺក្នុងកាលនោះឯងឧបាសិកាមេត្តារបស់ព្រះសោតនៈនឹងបានស្វាមីមកនៅណែ120យោជណា120យោជពីសាវត្ថីហើយក៏ឆ្ងាយអំពីរាជគ្រឹះនឹងដែរកលៈខិរៈនគរនឹងក៏លក្ខរៈនគរហ្នឹងឯងហើយដល់ទៅពេលមានគួចាស់ត្រូវដល់ពេលប្រសូតក៏នឹកឃើញម៉ែត្រូវប្រសូតបុត្រណាហ្នឹងឯងធ្វើដំណើរមកតាមប្រទេសតាមអីអីស្វាមីនឹងជូនមកអញ្ចឹងមកហើយមកដល់ក្រុងរាជគ្រឹះហ្នឹងដល់ទៅពេលយប់ហ្នឹងយប់ថ្ងៃ15កើតខែអាសាឍហ្នឹងមកណាថ្ងៃដែលព្រះអង្គទ្រង់ប្រកាសសម្ដែងបឋមចក្រកប្បវត្តនសូត្រហ្នឹងទៀតព្រះសោណៈហ្នឹងឧបនិស្ស័យព្រះរហត្តណាលោកត្រូវប្រសូតរាត្រីហ្នឹងឯងទៀតហើយម្ដាយឡើងទៅប្រសូតបុត្រនៅជាន់ខាងលើមានខ្យល់លហល់លហើយចេញចូលស្រួលខាងលើណាហ្នឹងឯងមិនតន់ទាំងបានប្រសូតផងកំពុងតែចាប់ផ្ដើមអេះរអោឈឺផ្ទៃហ្នឹងស្ដាប់សំឡេងសាតាគិរិយៈរៀបរាប់ពីគុណរបស់ពុទ្ធស្ដាប់ទៅសម្រេចសោតាបត្តផលហ្នឹងបានថា
ព្រះនាមរបស់ព្រះពុទ្ធហ្នឹងមើលទៀតនាំឲ្យមានពុទ្ធានុសតិហើយអ្នកដែលស្ដាប់ដោយល្អមានឧបនិស្ស័យនៃបញ្ញាមកណាក្នុងគុណព្រះពុទ្ធសំបីតាពាក្យថាពុទ្ធោហ្នឹងមានអរិយសច្ចៈក្នុងនឹងហើយស្រេចព្រោះព្រះអង្គទ្រង់ព្រះនាមថាពុទ្ធោព្រះអង្គទ្រង់ត្រាស់ដឹងនៅចតរារិយសច្ចទុក្ខសច្ចសមុទ័យសច្ចនិរោធសច្ចមគ្គសច្ចបានសម្រាប់សោតាបត្តផលប្រសូតព្រះសោតណៈនឹងឯងចឹងព្រះសោតណៈនឹងបានបួសមានព្រះមហាកច្ឆាយណៈជាព្រះឧបជាហើយក៏បានមកគង់នៅនាប្រគន្ធកតមួយរាត្រីព្រះអង្គអនុញ្ញាតឲ្យគង់នៅរួមប្រគន្ធកតជាមួយព្រះអង្គគ្មានទេអត់មានល្បីទីខោអង្គណាគង់នៅប្រគន្ធកតរួមមួយព្រះអង្គនេះព្រះអនន្តក៏ដែរណាគួងកត់ផ្សេងទេដែលព្រះអនន្តតែងតែមកយប់ងើប9ដងដើម្បីមកបតិសិនប្រគន្ធកត់ថែរសាមើព្រះអង្គត្រូវការហៅរកពេលណាពេលណាអីអីហ្នឹងប៉ុន្តែមិនដែលល្បីព្រះអនន្តបានសឹងនៅក្នុងប្រគន្ធកត់ទេព្រះសោណៈនេះសឹងក្នុងប្រគន្ធកត់ហើយពេលចិត្តភ្លឺព្រះអង្គអនុញ្ញាតឲ្យសូត្រសារភញ្ញនៅក្នុងអត្តកវៈសត្តនិបាត8សូត្រទាំងដោយសំឡេងសូត្រយ៉ាងពីរោះហើយព្រះអង្គសាទុការទេវតាសាទុការលន់រហូតទៅដល់អគណិតកៈព្រំហើយលន់រហូតមកដល់នគរខាងមេដែរនឹងឯងរឿងរ៉ាវពុទ្ធប្រវត្តិសាវករបស់ព្រះពុទ្ធមានរឿងរ៉ាវចឹងទៅយើងស្ដាប់ច្រើនច្រើនទៅយើងចេះតែនឹកឃើញទៅនាំឲ្យមានពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសេចក្តីជ្រះថ្លាពុទ្ធបរិស័ទបងប្អូនកូនចៅចម្រើនទាំងឥឡូវយើងរៀបរាប់មិនអស់ទេក្រានសង្ខេបសង្ខេបនឹងឯងបានបញ្ជាក់ធម្មសេចក្តីដែលថាព្រះនាមរបស់ព្រះអង្គនឹងអញ្ចឹងទាំងហើយនិយាយពីគុណរបស់ព្រះអង្គនឹងហើយដូចជាព្រះសារីបុត្រអញ្ចឹងព្រះសារីបុត្រដល់ទៅពេលព្រះអង្គត្រូវបរិនិព្វានព្រះអង្គត្រូវទៅប្រោសមេដាឧបនិស្ស័យត្រូវប្រោសបានពេលហ្នឹងហ្នឹងឯងព្រោះមេដានាងសារីហ្នឹងមានបុត្រមានធីតារួមទៅ7អង្គចឹងសັບតែព្រះអរហន្តទាំងអស់ហើយខ្លួនឯងនៅមិឆាទិដ្ឋិនៅឡើយវាជួនឡើង120ហើយណាព្រះសារីបុត្រព្រះឧបសេនៈវង្កន្តបុត្រព្រះចន្ទៈហើយនឹងព្រះរេវតៈនឹងប្រុសព្រះរេវតៈប្រុសពៅចឹងហើយស្រីនឹងកដាលព្រះនាងចាឡាឧបចាឡាសិសុបចាឡានឹងឯងសត្វព្រះអរហន្ត3អង្គនេះមាននៅក្នុងសង្យុត្តនិកាយសកេតវៈណាភិក្ខុនីសង្ឃយុត្តបីដកលេខ30បើកពីខាងដើមទៅដល់ភិក្ខុនីសង្ឃយុត្តហ្នឹងហើយមានភិក្ខុនី3អង្គហ្នឹងគឺប្អូនស្រីបង្កើតរបស់ព្រះសិរីបុត្រហើយណាដែលឆ្លើយតបទៅនឹងមេមានចិត្តបាបហ្នឹងហើយព្រះសិរីបុត្រដែលមកប្រោសម្ដាយហ្នឹងគឺប្រោសរបៀបម៉េចថាអពេតហើយមិនពេញចិត្តនឹងកូនទេពីព្រោះនាំឲ្យប្អូនប្អូនមកបួសតាមអស់ហើយទ្រព្យសម្បត្តិមានបើត្រូវចែកទៅ7
កូន7នាក់ហ្នឹងគឺត្រូវម្នាក់បាន80កោតម្នាក់80កោតម្នាក់80កោតហើយ87ដងមើលសម្បត្តិប៉ុណ្ណាគេគ្រាន់តែមាន40កោតគេជាសិទ្ធិធំក្នុងនគរអីណាគាត់នឹងមានទ្រព្យសម្បត្តិ80កោត7ដងហើយកូនមកបួសអស់ដល់អញ្ចឹងម៉ែឪមានទ្រព្យសម្បត្តិហើយវៀងកិនតបុតដែលហៅថាវៀងកិនតបុតហ្នឹងគឺបានដីថាកូនរបស់ព្រះនាងសារីដូចគ្នាហ្នឹងប៉ុន្តែដូចព្រះសារីបុតហៅថាកូននាងសារីទៅដូចជាព្រះឧបសេនៈហៅថាឧបសេនៈវៀងកិនតបុតទៅហ្នឹងឯងគឺវៀងកន្តព្រាមនឹងជាប្តីនឹងក៏ចែកឋានទៅទៀតហើយដល់នៅតែឯងអញ្ចឹងឯងទ្រព្យសម្បត្តិប៉ុណ្្នឹងមើលវាកើតទុកវាថាវាមិនដឹងជាយកទៅណាបើកូនទៅបួសអស់ហើយអញ្ចឹងចិត្តវាមិនតន់ទលំទលាយអីនឹងថាឲ្យទៀមទៅចែកចាយអីទៅណានឹងឯងដល់អញ្ចឹងទៅមិនពេញចិត្តនឹងព្រះសិរីបុត្រនឹងទេព្រោះព្រះសិរីបុត្រនឹងឯងដែលមកបួសមុនគេសម្រាប់មគ្គផលហើយបងប្អូនស្រឡាញ់បងគោរពបងណាស់ដល់ឃើញបងមកអញ្ចឹងចេះតែមកបួសតាមបងទៅអញ្ចឹងនឹងឯងរហូតដល់ទៅបងប្រុសពៅអេកតតកៈខាងនៅព្រៃអីអីទាំងអស់អញ្ចឹងទៅអីថាំងនៅតែបងប្រុសពៅមួយក៏បានដែរទទួលទ្រព្យសម្បត្តិទាំងអស់ហ្នឹងទៅ87ដងហ្នឹង80កោត7ដងហ្នឹងហើយខំរៀបការឲ្យកូនប្រុសពៅតាំងពីអាយុ7ឆ្នាំចាប់រៀបការឲ្យស្រេចរៀបការដោយថាតំណាក់តំណងអីចឹងទៅវាជាប្រពៃណីមួយផងដែរដូចខ្លះក៏ចងត្រឡងគ្នាតាំងពីកូនក្នុងផ្ទៃអីចឹងទៅបើថាយើងកូនប្រុសកូនស្រីអីចឹងណាហើយនេះគឺថាភ្ជាប់គ្នាចាប់រៀបការធ្វើពិធីតាំងពីអាយុ7ឆ្នាំនៅក្មេងៗហ្នឹងចាំដល់ពេលពេញវ័យចាំធ្វើពិធីម្ដងទៀតហើយដល់ទៅពេលហ្នឹងឯងដែលជាឱកាសព្រះរេវតៈហ្នឹងឬគេឲ្យពូចៅស្រីនឹងថាឲ្យចៅអាយុវែងដូចជាជីដូនស្រាប់តែចាប់ផ្លឹកហ្មងចាប់ផ្លឹកថាចៅនឹងយូរទៅចាស់ដូចជីដូនអញ្ចឹងចាស់ដូចជីដូនអញទៅមិនស្រឡាញ់ទៅចេះគិតអញ្ចឹងនឹងឯងឥឡូវវានៅក្មេងមុខវាស្អាតអញ្ចឹងបើស្ដៀងជីដូនដែរហ្នឹងទម្រង់មុខមាត់អីអីអញ្ចឹងទៅគ្រាន់តែថាជីដូនស្បែកគេជ្រួញចៅនឹងវាមិនតាន់ជ្រួញទៅយូរទៅជ្រួញដូចគ្នានឹងស្រឡាញ់អីទេរត់ទៅបួសតាំងទីនឹងមកទាំងសលៀកបំពាក់នៅរៀបការឡើយហ្នឹងបិជន7ឆ្នាំរត់មកបួសហើយទៀតនឹងឯងហើយព្រះសិរីបុត្រព្រះអង្គជ្រាបព្រះអង្គសម្រាប់ព្រះរហັດជ្រាបហើយផ្ដាំផ្ញើភិក្ខុទាំងឡាយអញ្ចឹងបើថាអូននឹងរត់មកបួសនឹងក៏ឲ្យបួសផងទៅអញ្ចឹងទៅណារឿងរ៉ាវយើងស្ដាប់ទៅសិក្សាទៅច្រើនអញ្ចឹងទៅគ្រាន់តែរំលឹកប៉ុណ្ណឹងហើយព្រះសិរីបុត្រនឹងទៅក៏អើឥឡូវថាឈឺទឹកចិត្តមួយម៉ែហើយនឹងកូននឹងវាធ្វើម៉េចដាច់ទោះស្អប់ប៉ុណ្ណាក៏ដោយប៉ុន្តែឥឡូវឈឺហើយវាមានចិត្តអាណិតហើយអញ្ចឹងក៏ឲ្យសឹងនៅទៅភិក្ខុសង្ឃ500អង្គមុនមកដែរទាំងណារួចទៅក៏ពេលយប់ឡើងមហារាជទាំង4មកសុំបំរើអាត្មាមានអ្នកបំរើហើយទៅចំតាក់ជាប្អូននឹងឯងប្អូនបើកើតនឹង
អោអីដល់ទៅពាក្យកណ្ដាលអាត្រិតប៉ាអិនមកសុំបំរើអត់ឲ្យបំរើទៀតហើយម្ដាយមិនទៅរវីវល់ទេប៉ិនទៅឈួមើលមើលឃើញពលឺចឹងពលឺហូតដល់ពេលចិត្តភ្លឺមហាព្រំមកទៀតដល់ពេលហ្នឹងឯងអត់សម្បានទេទៅសួរពលឺអីក៏ភ្លឺសម្បើម្លេះពីល្ងាចហ្នឹងថាមហារាជទាំង4អញ្ចឹងលោកកូនឯងហ្នឹងមានស័កធំជាងមហារាជទាំង4ទៅទៀតហ្នឹងឯងសួរហ្នឹងឯងក៏ដឹងអញ្ចឹងទៅដល់ពេលពាក្យដាត្រៀតថាប៉ាអិនថាប៉ាអិនមកសុំបំរើដល់អញ្ចឹងទៅភាកផ្អើលមែនទេណាដឹងថាលោកកូនអស្ចារ្យណាប៉ាអិនក៏មកសុំបំរើដែរណាមានធម្មតាទេបើយំទៅឲ្យស្រាប់ចុះពេលចិត្តភ្លឺអាហ្នឹងមហាព្រំមហាព្រំដែលជាព្រះរបស់ញោមឯងហ្នឹងញោមហ្នឹងក៏រូបមហាព្រំហ្នឹងហើយបានថាអីដល់ប្រពន្ធហ្នឹងផងលោកកូនឯងហ្នឹងលោកកូនឯងហ្នឹងធំជាងមហាព្រំព្រះរបស់ម៉ែទៀតចឹងថាមហាព្រំហ្នឹងឯងដែលអរតនីព្រះសម្មាសម្ពុទ្ធឲ្យសម្ដែងព្រះធម៌ហ្នឹងហើយព្រះអង្គយាងចុះពីឋានតាវត្តឹងមកហ្នឹងមហាព្រំហ្នឹងដូចកូននេនតូចមួយដែលបានយាងមកតាមព្រះពុទ្ធអង្គហ្នឹងហើយកម្មទាំងខ្លោះបាំងថ្វាយព្រះអង្គទៀតផងដល់ចឹងទៅចិត្តនឹងស្រាប់តែនឹកថាំងលោកកូនអញប៉ប៉ុណ្ណឹងអស្ចារ្យដោយគុណប៉ប៉ុណ្ណាទៅបានមហាព្រំមកសុំបំរើលោកកូនអញមិនទាំងឲ្យបំរើផងហើយចុះដំទៅព្រះសម្មាសម្ពុទ្ធទៀតប៉ប៉ុណ្ណាទៅណោះដល់ពេលហ្នឹងព្រះសិរីបុត្រជ្រាបពីវរៈចិត្តរបស់ម្ដាយហ្នឹងឯងចឹងជ្រាបចឹងទៅក៏បានចាប់សំដែងគុណព្រះពុទ្ធនឹងតែម្ដងទៅព្រោះកំពុងតែគិតពីគុណព្រះពុទ្ធណានឹងឯងដល់ពេលវេលាមើលណាកូនព្រះអរហន្ត7អង្គអត់មានណាមកតន់ជួយម្ដាយអីបានទេណានឹងឯងចឹងពេលនឹងឯងដែលព្រះសិរីបុត្រនឹងអរតនីគុណរបស់ព្រះពុទ្ធទៅចិត្តម្ដាយនឹងក៏បានធ្លាក់ចូលទៅក្នុងពុទ្ធានុសតិនឹងចឹងទៅទៅហើយអរិយសច្ចៈធัวនៅក្នុងការសំដែងនឹងឲ្យស្រេចគុណព្រះពុទ្ធទៅដល់ចឹងទៅក៏សម្រេចសោតាបត្តផលទៅក៏បានរីករាយជ្រះថ្លាកំពុងរីករាយគឺថាបានស្គាល់ព្រះនិព្វានណានឹងឯងបានកំណត់ដឹងវត្តដតុកទៅបានដឹងព្រះនិព្វានជាទីបំផុតទុកបានដឹងពធัวជានៃយានិកធัวចឹងទៅពងរីករាយជាមួយនឹងព្រះនិព្វានព្រះសិរីបត់ចូលនិព្វានដែរស្រាប់តែមកមើលលោកកូននៅស្ងៀមចឹងនៅស្ងៀមទៅមិនសឹងឬក៏មិនក៏ចាំមើលសតុពេលចិត្តភ្លឺនឹងឯងបានទៅចាប់ប្របាទហ្មងចាប់ប្របាទទៅគឺសរីរៈហ្នឹងរឹងហើយស្រែកយំបដហើយទាំងស្រែកយំនៅកូនហ្នឹងមកមានឈឺមកធម្មតាណាមកនិព្វានស្គាល់និព្វានណាចូលនិព្វានចឹងទៅហើយយូរណាស់ហើយអត់យកអមតៈធัวហ្នឹងមកឲ្យម៉ែមកដែរមែនទេមែនមិនមកទេប៉ុន្តែមកលើកណាក៏ជេរកូនដែរជេរនឹងព្រះអរហន្តណាស់តែជេរកូនមិនជេរព្រះអរហន្តណាជេរកូននាំបងប្អូនទៅបួសអស់ហ្នឹងឯងជេរអីអត់មានប្រអស់អីថាម៉េចទេម៉ែជេររួចអញ្ចឹងទៅមុនទៅវិញទៅបានចង្ហាន់ឆាន់អីដែរជេរក៏ជេរហើយដាក់ចង្ហាន់ក៏ដាក់ដែរពោះកូនហ្នឹងឯងហ្នឹងឯងហើយបានខ្លះអីខ្លះចឹងទៅព្រះរាហុលទេដែលទទួលពុទ្ធទៅទទួលព្រះដ៏មានប្រភិថាទៅឧបជាមុនទៅផ្ទះលោកយាយហើយព្រះអង្គសួរថាចុះលោកយាយថាម៉េចលោកយាយជេរលោកយាយជេរទៅឧបជាចឹងទៅហើយខ្ញុំកណា
ខ្ញុំព្រះអង្គក៏មិនទៅដែរហើយលោកយាយជេរពេកទៅពិខុទាំងឡាយនាំគ្នាមុនចេញមកអត់បានញ៉ាំហានឆានរះរះហុលទូលព្រះអង្គអញ្ចឹងបានព្រះរាមាភិយក៏ព្រះអង្គប្រទានចង្ហាន់អីអីឲ្យព្រះរះហុលអញ្ចឹងទៅព្រះរះហុលណាហ្នឹងហើយជាពុទ្ធអរោះហ្នឹងរឿងរ៉ាវហើយបានព្រះអង្គសរសើរព្រះសិរីបុត្រដែលជាបុគ្គលមិនមានសេចក្តីក្រោធហ្នឹងនៅក្នុងព្រះមណវៈនោះហ្នឹងក្រណរំលឹករៀបរាប់អំពីរឿងពុទ្ធគុណហ្នឹងឯងទាំងការដែលបាននឹករលឹកដល់គុណរបស់ព្រះរាមាភិភិកហ្នឹងគ្រាន់តែចិត្តនឹកចិត្តហ្នឹងគឺបាននៅសមាធិហើយបានជាបទដ្ឋាននៃវិបស្សនាហ្នឹងឯងរៀបរាប់សពគ្រប់ច្រើនហើយនៅមានច្រើនជាងហ្នឹងទៀតអាហ្នឹងចង់និយាយអំពីប្រកិតតគុណព្រះនាមគេឈ្មោះរបស់ព្រះអង្គដែលស្ថិតនៅរហូតមកដល់ពុទ្ធបរិស័ទយើងនឹងឯងបាននៅសធាដល់ពុទ្ធវធុប្រសង់នឹងគឺដោយសារព្រះនាមរបស់ព្រះអង្គនឹងព្រះនាមនឹងឯងចឹងសូមឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅនឹងបានជ្រាបអំពីប្រយោជន៍នៃគេឈ្មោះល្អនេះដែលយើងត្រូវតែបានយល់ដឹងអំពីគេឈ្មោះល្អដែលប្រសូតចេញពីសេចក្តីល្អនឹងក្រំតែអ្នកដតីនឹករលឹកបានពោលសរសើរទាំងអស់នឹងគឺសពតែសម្រាប់ជាមហាកុសលធំដុំណាស់ក្រំតែនឹករលឹកជ្រះថ្លាត្រេកអរដល់អ្នកប្រព្រឹត្តល្អនឹងហើយបានពោលសរសើរអ្នកប្រព្រឹត្តល្អបុគ្គលដែលគួរសរសើរនឹងទាំងអស់នឹងធំជាមហាកុសលហើយមានសេចក្តីសុខអញ្ចឹងបានរៀបរាប់ដូចជាបោកករសាតិព្រាមហើយរៀបរាប់មកអំពីប្រណាងអំពៈបាលីដែលជាឧបបាទិកៈកំណើតហើយរៀបរាប់បន្តបន្តមិញហ្នឹងឥឡូវត្រឡប់មកដើមវិញណាហ្នឹងឯងតពីមួយរឿងទៅមួយរឿងមួយរឿងទៅមួយរឿងឥឡូវយើងត្រឡប់មកដើមវិញរឿងរ៉ាវដែលរៀបរាប់ទៅហ្នឹងមកដល់ប្របាទពិមពិសាហើយប្របាទពិមពិសារៀបរាប់ហ្នឹងគឺត្រង់ដែលព្រះអង្គស្និទ្ធស្នាលជាមួយនឹងពួកយៈនឹងឯងហើយដែលរៀបរាប់អំពីយៈអីអីទាំងអស់ហ្នឹងគឺនៅក្នុងរឿងរ៉ាវដែលថាប្របាទពិមពិសានឹងឯងក្រោយមកក៏បានទៅកំសាន្តមโนរម្យជាមួយគ្នានឹងព្រះនាងអំពៈបាលីហ្នឹងព្រោះព្រះនាងអំពៈបាលីហ្នឹងវាមានបាបកម្មដែលបានពោលដល់ព្រះភិក្ខុនីព្រះអរហន្តដែលថាជាស្រីពេស្យាចារ្យនឹងឯងឡោះវាបាបខ្លួនឯងមកកើតជាឧបបាទិកៈកំណើតជាតិចុងក្រោយអំពៈបាលីនេះណាប៉ណ្ណាដល់កើតមកអញ្ចឹងវាអត់មានម្ចាស់ធ្វើឲ្យពួកស្ដេចលិជវីនឹងដណ្ដើមគ្នាហ្មងចឹងពីមួយទៅមួយដល់អញ្ចឹងទៅមានអ្នកគ្រប់គ្រងក្នុងរឿងហ្នឹងចាត់ចែងឲ្យអំពៈបាលីហ្នឹងគឺជាស្រីនគរសោភិនីកណាប្រចាំនគរវេសាលីហ្នឹងនឹងឯងហើយបានប្របាទពិមពិសាព្រះអង្គស្ដេចយាងទៅថែមទាំងបានបុតមួយជាមួយអំពៈបាលីទៀតផងបុតហ្នឹងព្រះនាមវិមលថេរៈមើលនៅក្នុងបថេរៈគាថាមានតែវិមលកោនដញ្ញថេរៈគឺណាវិមលៈកោនដញ្ញថេរៈបានបួសសម្រាប់ព្រះរហិតទៅវិមលៈកោនដញ្ញថេរៈហ្នឹងហើយបានមកនាំម្ដាយនេះអំពៈបាលីនេះ
ឲ្យបានចូលកាន់ភ្លោះហ្នឹងហើយម្ដាយហ្នឹងក៏បានរៀបរាប់រូបរាងកាយរបស់ខ្លួនពីដើមក្មេងស្អាតតែម៉េចឥឡូវហ្នឹងវាម៉េចពីដើមហ្នឹងវាយ៉ាងម៉េចឥឡូវហ្នឹងយ៉ាងម៉េចរៀបរាប់យ៉ាងសម្បើមក្នុងបីដកលេខ57ប្រធិរិយគេថាណាមើលអំពពាល័យធិរិយគេថាទៅក៏ពីរស់តាមហ្នឹងដែរបងប្អូនកូនចៅបាននៅប្រកម្មដ្ឋានកុំឲ្យយើងចេះតែស្រវឹងនឹងរូបកាយហ្នឹងយើងមើលនៅក្នុងអំពពាល័យធិរិយគេថានឹងឯងអានឹងគឺដោយសារបានកូននឹងឯងកូននឹងគឺជាបុត្រជាមួយនឹងប្របាទពិមិសាហ្នឹងហើយប្របាទពិមិសាដែលលើករឿងរ៉ាវថាត្រូវរើគ្នាជាមួយយៈហ្នឹងក្នុងពេលមួយដែលព្រះអង្គយាងទៅនគរអជេតនីដើម្បីមនោរមកំសាន្តជាមួយនឹងនាងបទុមវតីនាងបទុមវតីក៏នគរសោភិនីដែរស្រីស្អាតដាច់គេប្រចាំនគរអជេតនីនគរជេនីនឹងក្រោមការគ្រប់គ្រងរបស់ព្រះបាទចន្ទបជោតហើយជាស្រុកកំណើតរបស់ព្រះមហាកច្ឆាយណៈជាបរោហិតនឹងដែលបានមកអរតនីព្រះអង្គដើម្បីយាងទៅនគរជេនីនឹងស្ដាប់ពធัวបានសម្រាប់ព្រះរហັດក៏អេហេវិខោឧបសម្បទាទៅក៏ព្រះរាមានពភាឲ្យព្រះមហាកច្ឆាយណៈនឹងវិខោ7អង្គទៀតរួមទៅជា8អង្គជាព្រះរហន្តនឹងមកផ្សព្វផ្សាយពុទ្ធសាសនានៅនគរអជេនីនឹងឯងរហូតដល់ទៅមានវត្តសានជីអីអីយើងសប្តាហ៍ថ្ងៃនឹងតមកនឹងគឺប្រវត្តិរឿងរ៉ាវនៅឯនគរអជេនីហើយបាទពិមិសាក្នុងកាលនោះបារោហិតនឹងគឺថាមិត្តចម្លាញ់ជាមួយយៈនឹងឯងបានហៅយៈនឹងឲ្យនាំបាទពិមិសាដោយរិទ្ធមកនគរអជេនីនឹងហើយក៏បាននៅជាមួយនឹងបទុមវតីហ្នឹងរហូតដល់បានបុត្រមួយគឺអភ័យរាជកមារនេះឯងហើយដល់ទៅបញ្ជូន7ឆ្នាំម្ដាយក៏បញ្ជូនឲ្យមកនៅជាមួយបាទពេមពិសាអភ័យរាជកមារហ្នឹងដល់ទៅពេលបានភរិយាទៅហើយស្រឡាញ់ភរិយាស្រឡាញ់ដល់ទៅភរិយានឹងបាត់បង់ជីវិតទៅកើតទុក្ខមកគាល់ព្រះដំណានពភៈព្រះអង្គសម្ដែងមកគាថាធម្មបទនៅក្នុងលោកវៈនោះអេថាបស្សតិមੰងលោកੰងចិត្តੰងរាជរដ្ឋោបមੰងយថាពេលាវិស័យតន្តេណដ្ឋិសង្គោវិជាអ្នកតੰងអ្នកទាំងឡាយចូលមកមើលនៅលោកនេះដែលមានក្បូរក្បាច់រចនាយ៉ាងត្រកាលដូចជារាជរដ្ឋនឹងដែលបុគ្គលល្ងងខ្លៅជាប់ជំពាក់នៅតែអ្នកចេះដឹងមិនលេចចោះទេចឹងទៅសម្រាប់សោតាបត្តផលទៅក្រោយមកក៏សង្វេគនឹងប្របាទអាជាតិសន្តោធ្វើឃាតប្របីដាបីដាជាមួយគ្នាគ្រាន់តែមេដាផ្សេងគ្នាសង្វេគចំពោះកិលេសនឹងហ្មងទៅដូច្នេះមិនអនុញ្ញាតឲ្យកិលេសនៅក្នុងចិត្តសន្តានបានតទៅទៀតទេចឹងចូលកាន់ភ្លោះតែហ្មងទៅនឹងឯងដល់ចូលកាន់ភ្លោះទៅប្រតិបត្តិទៅកំចាត់បងកិលេសបានដោយអរហត្តមគ្គទៅបាននិមន្តមកនៅគូអុជេនីនឹងបានណែនាំឲ្យព្រះនាងបទុមវតីចូលកាន់ភ្លោះហើយប្រទានប្រកម្មឋានដល់ព្រះនាងបទុមវតីព្រះនាងបទុមវតីនឹងក៏បានសម្រេចព្រះរហត្តទៅមានព្រះនាមថាអភិយមេដាថេរីនៅក្នុងបីដកលេខ57ក៏មានទាំងបានពោលប្រកាសថានឹងកណាអភិយមេដាថេរីគឺសព្រមចារីអត់បានហៅបទុមវតីអីទៀតទេហៅថាមេដារបស់ព្រះអភិយព្រោះព្រះអភិយក៏ជាព្រះអរហន្តនឹងដូច្នេះទៅបណាមនឹងក៏រឹតតែល្អឡើងនឹងឯងបណាមល្អឈ្មោះល្អនឹងមានប្រយោជន៍ទេទាំងមានប្រយោជន៍ក្នុងការអនុគ្រោះដល់បងប្អូនកូនចៅដល់សព្រមចារីមើលតែព្រះអញ្ញាកោនដេញព្រះអង្គមុនទៅនៅព្រៃហែមពៀនអស់12ឆ្នាំដល់ពិចារណា
អាយុសង្ខាទៅត្រូវមកថ្វាយបង្គំលាព្រះអង្គបរិនិព្វានណាមកដល់ប្រកាសខ្ញុំព្រះអង្គកោនដេញ្ញខ្ញុំព្រះអង្គកោនដេញ្ញប្រកាសនឹងក្នុងន័យថាម៉េចព្រះកថាថាណែបើមិនប្រកាសព្រះនាមទេបរិស័ទនឹងមិនស្គាល់លោកអាចបថុជជនណាមានចិត្តខ្នំខ្នាញ់មានចិត្តសង្គៀសថាមិនដឹងមុនមកពីណាមកថ្វាយបង្គំជញ្ជប់ប្របាទព្រះពុទ្ធអង្គអីអីអាចមានចិត្តទាស់បាបធ្លាក់នរកអើក្រណែបើប៉ុណ្្នឹងទេព្រោះរឿងតែកាលណាមានចិត្តខ្នំខ្នាញ់ទៅជាមួយគ្នានឹងបុគ្គលដែលមានគុណធម៌ប្រមាណមិនបានអញ្ចឹងទោសធ្ងន់ប្រមាណមិនបានណាដល់ទៅព្រះអង្គប្រកាសខ្ញុំព្រះអង្គកោនដេញ្ញខ្ញុំព្រះអង្គកោនដេញ្ញបរិស័ទអូព្រះថេរៈព្រះថេរៈដែលព្រះអង្គបានបួសមុនគេព្រះអង្គស្ដាប់បឋមចក្រកបវត្តនៈសូត្រនៅព្រៃឥសិបតនៈមគតិយវ័នព្រះអង្គឯកតតគៈខាងរតតញ្ញូយើងមិនដែលបានឃើញព្រះអង្គសឬតែព្រះនាមល្បីមកឥឡូវនេះតើតើចិត្តជ្រះថ្លាបរិស័ទទាំងអស់នឹងឯងគឺថាពេញទៅក្នុងទេវលោកទាំងដោយអំណាចនៃសេចក្តីជ្រះថ្លានឹងនឹងនៃតាមព្រះអត្ថកថាក្នុងសង្យុត្តនិកាយដែលព្រះវង្គីស័កនឹងបានពោលបកាថាសរសើរព្រះកោនដេញ្ញនឹងហើយមើលរឿងដែលបនាមរឿងគេឈ្មោះរបស់លោកដែលល្អនៅលោកបីពេញសាសនាមណ្ឌលភិក្ខុភិក្ខុនីបាសកបាសិកានរណាមិនល្បីបនាមព្រះញ្ញាកោនដេញ្ញដែលអង្គស្ដាប់ប្រធัวហើយបានសម្រេចមគ្គផលមុនគេអមតៈធัวហើយជាពិសេសគឺឧបសម្បទាជាភិក្ខុមុនគេក្នុងថ្ងៃពេញបូរមី15កើតខែអាសាឍហ្នឹងហើយមិនដល់3យ៉ាងម៉េចបើមើលដែលព្រះអង្គទ្រង់ប្រទានអេកតតគៈហ្នឹងទៅហើយមិនទាន់បានឃើញមិនដឹងជារូបរាងអីលោកនៅណាដល់ទៅពេលឃើញទៅវាជ្រះថ្លាតព្រះអរហន្តហ្នឹងណានឹងឯងដោយសារល្បីប្រណាមឈ្មោះល្អនឹងឯងទាំងឈ្មោះល្អហ្នឹងណាដែលធ្វើឲ្យគេចង់ឃើញចង់ជួបចង់សែបគប់ឲ្យគេមានសេចក្តីជ្រះថ្លាណាគ្រាន់តែសរសើរបុគ្គលដែលគួរសរសើរណាបុណ្យនៃការសរសើរប៉ុណ្ណឹងឲ្យបដិសន្ធិបានសុគតិភពបុណ្យនៃការសរសើរបុគ្គលដែលគួរសរសើរព្រះណាសរសើរព្រះពុទ្ធអង្គសរសើរព្រះធัวសរសើរព្រះអរិយសង្ឃអីអីទៅក្នុងសង្ឃគុណអីអីហ្នឹងបុណ្យនៃការសរសើរហ្នឹងគឺជាកាមាវិរៈកុសលថ្នាក់ក្រំតែសរសើរហ្នឹងដែលប្រព្រឹត្តទៅក្នុងបញ្ញកិរិយាវត្ថុដែលជាបុណ្យកុសលថ្នាក់សិលដែលចូលទៅក្នុងអបជាយណៈគ្រប់កោតក្រែងហើយចូលទៅក្នុងថ្នាក់ភាវនាដោយពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិហ្នឹងហ្នឹងឯងហើយចឹងរៀបរាប់ដែលប្របាទពិមពិសាដែលព្រះអង្គក៏តែងតែស្និទ្ធស្នាលជាមួយនឹងពួកយាបានព្រះអង្គសោយប្រទីបង្គត់ទៅព្រះអង្គកើតទៅជាមិត្តភក្តិជាមួយនឹងស្ដេចវេស្សវរហ្នឹងនឹងឯងហើយក្នុងការដែលរំលឹករៀបរាប់សេចក្តីនៃប្រធัวមកទាំងអស់នេះក្នុងការដែលបានប្រកាសនៅគុណគឺពុទ្ធានុសតិនឹងឯងទាំងហើយរឿងរ៉ាវដែលប្របាទពិមពិសាក៏ព្រះអង្គមានការប្រទៀនដីដែលជាវិសង្គាមៈនឹងឯងឲ្យព្រាមដែលជាគ្រូធំធំនៅក្នុងនគរមគធៈហ្នឹងក៏ច្រើនកលែងហើយអ្នកទាំងអស់ហ្នឹងគឺសត្វតែល្បីបនាមព្រះអង្គហ្នឹងឯងបានចូលមកគាល់ព្រះអង្គហ្នឹងរាប់ពាន់អ្នករាប់ម៉ឺនអ្នកព្រាមណា
នឹងឯងចឹងហើយបានដឹងថាព្រះអង្គជាពុទ្ធហើយពីព្រោះជឿកម្ពីជឿកម្ពីដល់ទៅកម្ពីព្រាមមានមហាបរិស័កលក្ខណៈអញ្ចឹងគឺដឹងថាព្រះអង្គប្រកាសជាពុទ្ធហើយដល់ចិត្តជឿនឹងឯងចឹងដែលបងអោនចិត្តគោរពស្ដាប់ព្រះធម៌នឹងឯងហើយក៏សម្រេចមគ្គផលទៅយ៉ាងច្រើននឹងឯងហើយនៅក្នុងសេចក្តីទាំងអស់នេះក៏ប្រម៉ែប្រមូលអំពីរឿងពុទ្ធបរិស័ទយើងទាំងដែលមានជីវិតរស់នៅដើម្បីរក្សាចិត្តឲ្យបានសុខអញ្ចឹងគឺយើងរៀននឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធយើងនឹករលឹកដល់គុណព្រះធម៌យើងនឹករលឹកដល់គុណព្រះសង្ឃយើងរៀននឹករលឹកដល់សេចក្តីល្អដែលយើងបានធ្វើអញ្ចឹងទៅគឺយើងនឹងរក្សាចិត្តប្រព្រឹត្តទៅជាសុខដោយអំណាចនៃការនឹករលឹកដល់គុណដល់សេចក្តីល្អហ្នឹងប៉ុន្តែក៏យើងអាចនឹកឃើញដល់រឿងមិនល្អផ្សេងផ្សេងដែលខ្លួនយើងបានធ្វើក៏មានដែររឿងមិនល្អហ្នឹងណាដូចរៀបរាប់មកនៅក្នុងប្រតិរៈនេះមិលកៈនឹងឯងដែលនៅជាសាមណេរហ្នឹងរៀបរាប់ចាប់ដើមដំបូងមកហ្នឹងណាហើយដល់ទៅពេលព្រះមិលកៈនឹងប្រឹងប្រែងជាយាមចឹងទៅបានរៀបរាប់មកដល់ដែលថាព្រះមហាថេរៈនឹងសំដែងនៅពគាថាមួយគាថានៅក្នុងអបមត្តវៈនឹងហើយបានរៀបរាប់អំពីពគាថាដែលព្រះអង្គទ្រង់ប្រកាសសំដែងចេញពីពុទ្ធអស់នឹងបានតាកតងនឹងរឿងប្របាទពិមពិសានឹងហើយដល់តាកតងនឹងបាទពិមពិសាទៅបានទៅតាកតងមកនាងអំពបាលីហើយដល់ទៅតាកតងអំពបាលីបានទៅទៅជាតាកតងទៅជាមួយគ្នានឹងប្រធេរៈដតីតតីអីសម្បើមទៅទៀតហ្នឹងអញ្ចឹងហើយឥឡូវមកម៉ោងជាងតិចហើយយើងត្រឡប់មកដើមវិញដើម្បីថាចាប់ផ្ដើមសេចក្តីនៃពធัวហ្នឹងពីកន្លែងណាទៅបានទៅជាបែកអស់មួយម៉ោងអញ្ចឹងថាចាប់ពីកន្លែងប្របាទពិមពិសាហ្នឹងដែលនំកំភៈខោសកៈហ្នឹងហើយរឿងរ៉ាវកំភៈខោសកៈហ្នឹងគឺនៅត្រង់ដែលថាតាកតួងនឹងប្របាទពិមពិសាហ្នឹងយ៉ាងម៉េចថាប្របាទពិមពិសាព្រះអង្គធ្លាប់កើតនៅក្នុងកំណើតយៈហើយឧបនិស្ស័យព្រះអង្គធ្វើឲ្យព្រះអង្គចេះស្ដាប់សំឡេងសត្វហើយចេះស្ដាប់សំឡេងអ្នកមានអ្នកក្រទៀតហើយព្រះអង្គឮសំឡេងកំភៈកោសកៈហ្នឹងថាអ្នកហ្នឹងគឺជាអ្នកមានគឺសំឡេងហ្នឹងសំឡេងអ្នកមានត្រប់មិនមែនសំឡេងអ្នកស៊ីឈ្នួលគេបំរើគេទេហើយសាកសួរសើបមើលទៅអ្នកបំរើគេមែនតែបាទពិមពិសាព្រះអង្គជឿជាក់ហ្មងតែព្រះអង្គឮសំឡេងអ្នកមានត្រប់ច្បាស់ថាមិនខុសចឹងហ្មងក៏ណាស់ដល់ចឹងទៅបាទពិមពិសានឹងឯងតែព្រះអង្គបានចាប់ចែងឲ្យនាងស្នំម្នាក់នាំកូនស្រីនឹងឯងមករៀបរាប់ដំណើរវែងឆ្ងាយប៉ុន្តែគ្រាន់តែច្រូតកាត់ចិត្តក្តីទៅមកសុំសំណាក់នៅជាមួយនឹងកំភៈកោសកៈនឹងនៅចុះនៅឡើងទៅកំភៈកោសកៈបាននាងនឹងទៅក៏ណាស់ឲ្យមានរឿងរ៉ាវម្ដាយរៀបចំឲ្យបានហ្មងចឹងឲ្យបានកូននឹងហើយដល់ទៅមានភរិយាវាត្រូវមានទ្រព្យដើម្បីចិញ្ចឹមប្រពន្ធណាគាត់ណាអាហ្នឹងហើយឥឡូវវាជ្រុលដំណើរបានគេទៅហើយនោះរឿងម្ដាយរៀបចំហ្មងទៀតអីនោះមិនបានគិតគូអីទេត្រឹមតែថាឲ្យនៅបានថ្ងៃនៅទៅនាងនឹងចេះធ្វើម្ហូបឆ្ងាញ់ដល់ទៅវាត្រូវមកតែថានៅ
ពីរបីថ្ងៃហើយក៏វាមិនតាន់មានពេលទៅណាសុំនៅតិចទៀតទៅខ្លួនឯងក៏មិនចង់ឲ្យនៅដែរក្រែងលោវាបែកការអីយ៉ាងម៉េចខំនៅនឹងនៅបាត់បាំងពីរឿងប្រវត្តិខ្លួនឯងហ្នឹងប៉ុន្តែវាជាប់ចិត្តនឹងអាមហូបឆ្ងាញ់វាចិត្តឲ្យនៅទៅនឹងឯងឆ្ងាញ់ទៅឆ្ងាញ់ទៅហើយនៅទៅបានកូនគេនឹងទៅហើយដល់បានទៅវាត្រូវរួប្រាក់មកអញ្ចឹងដូច្នេះបានមានឱកាសស្ងាត់ហ្នឹងទៅយកមាសប្រាក់ម្ដុំមកហ្នឹងឯងទៀតហើយមាសប្រាក់ហ្នឹងសិតទៅវៃត្រាសិថីហ្នឹងយកមកយកទាំងទៅឲ្យម្ដាយហ្នឹងយកទៅដោចាយចាយទិញម្ហូបទិញអាហារទៅឥឡូវលេងទៅណាហើយវាក្រុមគ្រួសារជាមួយហើយប្ដីប្រពន្ធម៉ែក្មេកហើយអញ្ចឹងនៅជាមួយទៅអញ្ចឹងទៅនាងហ្នឹងគឺយកប្រាក់ហ្នឹងទុកទៅហើយប្រាក់យកពីពរាជាហ្នឹងក៏ចាត់ចែងប្រើប្រាស់ទៅហើយដល់យកប្រាក់ហ្នឹងមកទុកជាផោះតាងណាទៀតដល់ទៅពេលមួយគឺថាបានហើយផោះតាងប៉ុណ្ណឹងបាទពិមិសាទចាត់ចែងឲ្យរេតបរោះព្រឹបទៅចាប់បរោះហ្នឹងហ្មងធ្វើជាទៅចាប់អញ្ចឹងក្រណវីវមនុស្សអ៊ូអរថារេតបរោះមកចាប់កុម្ភៈកោសកៈនាងពីរហ្នឹងបាត់ខ្លួនបាត់ណាបាត់ខ្លួនតល់ទៅចាប់បរោះហ្នឹងយកមកដល់ព្រះរាជវាំងនាងពីរអ្នកហ្នឹងឯងតែងខ្លួនភើនៅព្រះរាជវាំងណាហ្នឹងឯងបានវាបែកកាយបែករឿងហើយលក្ខណៈចិត្តឥឡូវប្រាក់ហ្នឹងគឺមានបានយកទៅចាយណាមានដូរចាយណាយកមកទាំងអស់ប្រាប់នឹងឯងដល់ចឹងទៅបរោះហ្នឹងក៏មិនចាំបាច់ថាត្រូវលាក់បិទបាំងអីណាស់ណាទេពីព្រោះរឿងនេះរឿងខ្លាចថាខ្លួនឯងទៅយកទៅអត់មានណាដឹងគេវាយគេសម្លាប់ទៅណាមានប្រាក់អីសម្បើមកពីណាអីចឹងវាខ្លាចចឹងទេដល់ទៅទូលប្របាទពិមិសាទៅបាទពិមិសាធានាធានាឲ្យមានស្អីទៀតបើពរាជាធានាឲ្យនឹងឲ្យគេទៅជីកយកទ្រព្យសម្បត្តិនឹងមកបានរៀបចំតែងតាំងឲ្យជាសិទ្ធិមួយទៅហើយក៏ជាកូនប្រសាព្រះអង្គទៅពីព្រោះស្នំនឹងហើយបានកូនស្រីនឹងកូនស្រីនឹងមិនកូនព្រះអង្គកូនស្ដាច់នឹងឯងកូនបាទពេមពិសាហ្នឹងនឹងឯងហើយបាននាំកុម្ភៈកោសកៈសិទ្ធិនឹងទៅគាល់ព្រះធម្មភិកនៅវត្តវេលវ័នបានក្រាបទូលព្រះអង្គរឿងរ៉ាវរបស់កុម្ភៈកោសកៈនឹងបានព្រះអង្គទ្រង់សម្ដែងមកគាថានឹងនឹងឯងចឹងមកគាថានឹងដែលឲ្យកុម្ភៈកោសកៈសម្រេចសោតាបត្តផលនឹងព្រះអង្គសម្ដែងថាឧត្ថាននវៈតោសតិមៈតោសច្ចៈកម្មាសៈនិសម្មការណោសញ្ញតាសច្ចៈធម្មជីវិណោអបមត្តាសៈយសោភិវត្តតេយោរមែងចម្រើនព្រោះអាស្រ័យមានហេតុ7យ៉ាងប៉ុណ្ណានឹងឯង1គឺប្រឹងប្រែងជាយាមឧឋានវៈតោ2សតិមៈតោមានស្មារតី3សុចេកម្មសៈធ្វើការងារល្អទី4និសម្មការណោពិចារណាឲ្យបានធ្វើទី5សញ្ញតាសច្ចៈជាអ្នកមានសេចក្តីសង្រួម6ធម្មជីវិណោចិញ្ចឹមជីវិតប្រកបដោយធម៌7ជាអ្នកមិនប្រមាទអបមត្តាសៈនឹងព្រះអង្គសម្ដែងប្រកាសថានឹងទាំងហើយបានជារំលឹកដល់ពុទ្ធដីកានឹងមកអំពីព្រះថេរៈនឹងលើកយកប្រកាសថានឹងឯងមកសម្ដែងឲ្យមិលកៈសាមណេរនេះដែលកំពុងតែប្រព្រឹត្តប្រឹងប្រែងជាយាមនេះឃើញភ័យក្នុងអបាយភូមិឃើញភ័យក្នុងវត្តដាក់នេះស្ដាប់ទៅសម្រាប់អនាគាមិផលទាំងដាប់នោះគឺពុទ្ធិកាណាមើលក៏ដែលព្រះអង្គទ្រង់សម្ដែងមកឲ្យប្រទេរៈលោកចាំទុកមក
លោកឲ្យឃើញថាអ្វីអ្វីវាមានហេតុអញ្ចឹងណាជាការពិតអញ្ចឹងណាសត្វតែបង្កប់តដោយសច្ចធម៌ក្នុងនឹងព្រះពុទ្ធដីកាដែលព្រះអង្គសំដែងអត់មានអ្វីដែលកើតឯងឯងទេដល់តែពុទ្ធបរិស័ទយើងរៀនទៅសិក្សាទៅបានចេះដឹងទៅឥឡូវរឿងរ៉ាវដែលប្រពន្ធចំពោះមិលកៈនឹងរឿងត្រីភ្នំរឿងអីអីទាំងអស់ហ្នឹងឥឡូវគឺបានដោះស្រាយរួចរាល់ហើយណាអត់មានអបាយភូមិអត់មានអីទៀតទេឧបនិស្ស័យដោយទាននូបនិស្ស័យសីលោបនិស្ស័យនេះសំបីមានកម្លាំងខ្សោយក៏ដោយឲ្យសម្រេចដល់ទៅអនាគាមិផលចូលទៅកាន់សធាវះព្រំនិងបរិនិព្វាននៅក្នុងព្រំលោកឯណោះហ្នឹងនឹងដែលចាប់ផ្ដើមប្រធានបទពីឧបនិស្ស័យនៃពុទ្ធបរិស័ទបងប្អូនកូនចៅហ្នឹងហើយដែលជាធម្មកថាបញ្ចប់ពធុទេសនាដែលមានក្តីផ្ដើមមានសេចក្តីអធិប្បាយតកតួងទៅនឹងពុទ្ធានុសតិយើងស្ដាប់ប្រវត្តិក៏ច្រើនសង្ខេបសង្ខេបប៉ុន្តែរឿងរ៉ាវក៏យើងបានដឹងច្រើនបានស្ដាប់ច្រើនមកហើយមានអានិសង្ឃដែលឲ្យយើងយល់ទៅក្នុងរឿងអីមួយមួយអញ្ចឹងទៅគ្រាន់តែស្ដាប់ដើមតិចកដាលតិចចំតិចក៏យើងដឹងរឿងសពគ្រប់ចឹងទៅនឹងឯងដែលជាអនុសតិហ្នឹងអញ្ចឹងសរុបទីក្តីដើម្បីឲ្យប្រធួរនឹងឯងបានពីរោះមកដល់ខាងចុងទៀតគឺនៅត្រង់ដែលថាបញ្ញាដែលពុទ្ធបរិស័ទយើងបានមកជាទីពឹងគឺនៅត្រង់ដែលថាយើងដឹងថាអ្វីអ្វីសុទ្ធតែមានហេតុត្រឹមត្រូវដែលធ្វើឲ្យយើងមានការសង្រួមក្នុងចិត្តរបស់យើងនេះពាក្យថាសង្រួមសង្វរៈហ្នឹងគឺរារាំងលោភៈទុស្សៈមោហៈរារាំងនៅសេចក្តីទុក្ខដែលសេចក្តីទុក្ខនឹងឯងមិនបានចូលមកបៀតបៀនចិត្តសន្តានរបស់យើងទេមានសេចក្តីសុខស្ងប់មានភាពជាឥសរៈប្រព្រឹត្តទៅជាចរិយាធម៌គឺថាពិចារណាមើលទោសរបស់យើងដើម្បីកែខៃហើយបើថាជាទោសរបស់អ្នកដទៃទេឲ្យអភ័យនិងករុណានឹងឯងដែលយើងមានសេចក្តីសុខរឿយរឿយសុខឡើងសុខឡើងហើយមានភាពជាធំលើកិលេសភាពជាឥសរៈសពពាំងឥសរិយ័ងសុខខាងនឹងឯងទេភាពជាធំនៅលើកិលេសហ្នឹងកិលេសមិនអាចនឹងគ្របសង្កត់ចិត្តមិនអាចនឹងឲ្យប្រព្រឹត្តទៅក្នុងកាយកម្មមិនល្អវាចិត្តកម្មមិនល្អសូម្បីតែមโนកម្មដែលនឹកគិតបើថាវាឥតប្រយោជន៍ទេគិតធ្វើអីខាតពេលខាតពលាចូលគាល់ប្រសាស្តាវិញដោយគំនិតគិតទៅក្នុងគុណពុទ្ធវិញនឹងឯងហើយចរិយាធัวនៅត្រង់ដែលថាយើងមិនតន់ជាព្រះអរហន្តយើងនៅមានកិលេសមិនតន់សម្រេចមគ្គផលអីនឹងយ៉ាងណាយើងឧស្សាហ៍ពិចារណាការខ្វះខាតរបស់យើងនឹងឯងដូចដែលព្រះអង្គទ្រង់ប្រកាសសម្ដែងជាមួយនឹងនាងកលៈកោដថេរៈក្នុងភិក្ខុវគ្គអញ្ចឹងពីប្រកាសថាព្រះអង្គសម្ដែងអត្តនាចោតយត្តានាំងបដិមង្សេតមត្តនាហើយសោអត្តកុតតោសតិមាសុខังភិក្ខុវិហេហិសេយ៉ាហ្នឹងឯងអរគុណគុណចាស់ហ្នឹងឯងចាប់ព្រឹបអញ្ចឹងទៅចង់បាត់ដែរណាពធោចាតលតែឧស្សាហ៍ស្វាធ្យាយទាំងនឹងឯងអសច្ឆេយមលាមន្តាថាមន្តពុទ្ធធัวដែលយើងរៀននឹងបើមិនស្វាធ្យាយទេអាហ្នឹងឯងជាមន្តិលកណាម
នឹងឯងអញ្ចឹងគឺព្រះអង្គត្រាស់ថាអត្តនាចោតយត្តានឹងបដិមង្សេតមត្តនាសោអត្តគុតតោសតិមាសុខังភិក្ខុវិហេហិសេនឹងមកគាថានឹងថាបុគ្គលក៏បីចោតខ្លួនដោយខ្លួនឯងអត្តនាចោតយត្តានឹងនឹងទាំងគឺថាចោតខ្លួននឹងគឺថាបានដីថាដេញដោលខ្លួនឯងពិចារណាខ្លួនឯងនឹងនឹងឯងព្រោះយើងច្រើនតែថាអ្នករតីដីថារំលឹករំលើកទៅយើងច្រើនតែមិនសប្បាយចិត្តវាលើកលែងតែថាបុគ្គលនឹងជាទីគោរពរបស់យើងណាហើយមានឧបការៈហើយមានបំណងស្មោះអីពិតប្រាកដចឹងទៅហើយប្រកបដោយមេត្តាអនុគ្រោះណាស់ទៀតណាទាំងហើយទាំងដែលយើងនឹងសុំទៀតហ៎នឹងឯងបវារណាមានទោសកំហុសអីយ៉ាងណាជួយប្រាប់ជួយថាទៀតណោះបានយើងនឹងសពចិត្តក្រន់ទៀតនឹងឯងហើយបើណានណីតពិសតពេះអីចិត្តមកស្ដីចិត្តមកថាយើងវាអត់ព្រមណានឹងឯងម្លងអញ្ចឹងហើយបានវិចិត្រតែមានរឿងថាទុក្ខាហិសារម្ភកថាហ្នឹងណាទោះជាវាមានខុសខ្លះក៏ព្រមអញ្ចឹងទៅវាចេះតែលើកពីទោសអ្នករតីវិញដែរទៅណាឯងចេះនិយាយពីទោសយើងមិននិយាយពីទោសអ្នកឯងអ្នកឯងមិនមែនព្រះអរហន្តឯណាអ្នកឯងមិនមែនម៉ែឪយើងណាអ្នកឯងមិនមែនឧបជាអាចារ្យយើងណាវាទៅចឹងទៅវិញទៅវាកើតទៅជារឿងឆ្លោះប្រកែកតោះតែងគ្នាទៅនឹងឯងរឿងនៅក្នុងលោកហ្នឹងវាអញ្ចឹងដូច្នេះនៅក្នុងសេចក្តីហ្នឹងរឿងកិលេសហ្នឹងវាយ៉ាប់អញ្ចឹងបានជាព្រះអង្គសម្ដែងថាត្រូវចេះពិចារណាខ្លួនឯងទៅបើគេថាឲ្យបានទេនោះទៅពិចារណារួចកំហុសខ្លួនឯងទៅអត្តនាចោតយត្តានឹងបដិមង្សេតមត្តនានឹងត្រូវពិចារណាខ្លួនដោយខ្លួនឯងនឹងត្រួតត្រាពិនិត្យមើលហ្នឹងណានឹងឯងហើយសោអត្តគុតតោសតិមាបុគ្គលនោះឯងដែលមានស្មារតីគ្រប់គ្រងថែរក្សាខ្លួននឹងគឺដល់តែមានស្មារតីទៅវាដឹងតែវាដឹងថាជាទោសជាកំហុសអីទៅនឹងយ៉ាងណានឹងឯងចឹងអាចនឹងថែរក្សាចិត្តនឹងឯងបានល្អឡើងទៅដោយសារស្មារតីនឹងអញ្ចឹងគឺព្រះអង្គសម្ដែងថានេះឯងដែលជាវិហេរធម៌ប្រព្រឹត្តទៅជាសពនោះសុខខังភិក្ខុវិហេហិសេគឺថាភិក្ខុនឹងឯងមានការរស់នៅជាសពដោយសារការដែលមានស្មារតីរក្សាខ្លួននឹងអញ្ចឹងបានព្រះអង្គសម្ដែងមកគាថាទៀតទៅអត្តាហេអត្តនោនាថោអត្តាហេអត្តនោកតេតាសមាហេអីទៀតគុនចាតាសមាសញ្ញមអត្តានឹងអសង្ខផត្រាំងវៈវេនិជោកណាអរគុណណាបានគុណចាស់ព្រះអង្គបញ្ញាចូលតោលោកជួយប្រាប់ណាធัวយើងចាំមិនតន់ស្ទាត់តន់រត់មាត់ជួនកាលរត់មាត់ហើយយើងមិនឆ្លាតជាយវារវល់ធัวឯណេះផងឯណោះផងច្រើនអញ្ចឹងទៅអាហ្នឹងគឺថាយើងអាស្រ័យគ្នាចឹងញាតិញោមមានគ្នាបបួលគ្នាសោតធัวណាសោតធัวនឹងឯងតាមទូរស័ព្ទអីក៏បានដែរទោះជាយើងចំណាយថ្លៃទូរស័ព្ទថ្លៃកាតអីបណ្ណាបណ្ណាយើងអត់ស្ដាយទេយើងសប្បាយចិត្តព្រោះយើងបានបបួលគ្នាសោតធัวអញ្ចឹងទៅទាំង
នឹងឯងចឹងតាស្មាសញ្ញមៈអត្តានឹងអសង្ខផត្រាំងវៈវានិជោនឹងឯងហ្នឹងគឺមកគាថាក្រោយដែលព្រះអង្គសម្ដែងថាកបីមានខ្លួនឯងជាទីពឹងនៃខ្លួនឯងមានខ្លួនឯងជាកតិនៃខ្លួនឯងព្រោះហេតុដូច្នោះបុគ្គលកបីសង្រួមកបីស្ងួនគ្រងរក្សាខ្លួនឯងនឹងឯងឲ្យដូចជានាយពាណិជ្ជដែលរក្សានៅសេះដែលល្អកណានឹងឯងទាំងអត្តាហេអត្តនោនេថោគឺថាខ្លួនទីពឹងខ្លួនឯងហ្នឹងណានឹងឯងអត្តាហេអត្តនោគតិគឺថាខ្លួនហ្នឹងមានខ្លួនឯងហ្នឹងជាគតិជាដំណើរនឹងឯងក្នុងការដែលរំលឹកដាស់តឿនខ្លួនឯងហ្នឹងក្នុងនៃដោយតែអត្តាហេអត្តនោនេថោដែរហ្នឹងទាំងគឺយើងគ្រប់គ្រងជីវិតរបស់យើងរៀបចំដំណើរសម្រាប់ខ្លួនយើងដែរយើងមិនឲ្យអ្វីៗខាងក្រៅនឹងមកកំណត់ជីវិតរបស់យើងត្រូវឲ្យយើងសពក៏សពតាមគេទៅត្រូវកើតទុក្ខក៏តាមតែគេឲ្យយើងកើតទុក្ខអីអត់ទេអត់មែននៅលើអ្នកដតីអត់មែននៅលើរឿងរ៉ាវអ្វីជាខាងក្រៅទេអានេះដែលយើងមានពធជាទីពឹងហ្នឹងយើងជាអ្នករៀបចំដំណើរជីវិតឲ្យខ្លួនយើងដោយយើងមានស្មារតីមួយនៅក្នុងបុគ្គលបញ្ញត្តិថាជីវិតនេះជារបស់យើងក្នុងសេចក្តីដែលថាមិនមែនយើងចេះតែបន្ទុកបដាក់អីឲ្យអ្នកដតីបានទេពីព្រោះការងារនេះសំខាន់ណាស់ដែលមានតែយើងទេដែលអាចជួយខ្លួនឯងបានអញ្ចឹងគឺយើងត្រូវគ្រប់គ្រងជីវិតខ្លួនឯងនេះដោយយ៉ាងម៉ត់ចត់ជាទីបំផុតនឹងឯងដែលក្នុងអត្តន័យថាជីវិតនេះជារបស់យើងគឺយើងត្រូវតែគ្រប់គ្រងត្រូវតែមើលថែត្រូវតែទទួលខុសត្រូវនឹងអានឹងក្នុងន័យជាបុគ្គលបញ្ញត្តិដែលពោលថាជាខ្លួនយើងមិនមែនអ្នករតីហ្នឹងណាគឺនៅក្នុងសេចក្តីដែលថាជីវិតហ្នឹងជារបស់យើងអញ្ចឹងព្រោះមិនមែនជារបស់អ្នករតីហើយដែលយើងមិនអាចធ្វើប្រហែសបដាយបដាយបានអាហ្នឹងអត្តាហេអត្តនោគតិហ្នឹងខ្លួនឯងគឺជាគតិរបស់ខ្លួនឯងក៏ណាជាដំណើរផ្លូវដែលយើងត្រូវគ្រប់គ្រងខ្លួនឯងមានប្រធัวជាទីពឹងហ្នឹងអញ្ចឹងតស្មាសញ្ញមៈអត្តាណាំងកបីស្ងួនគ្រងរសាខ្លួនឯងនឹងឲ្យបានល្អអសង្ខផត្រាំងវៈវានិជោដូចជានាយពាណិជ្ជដែលស្ងួនគ្រងរសានៅសេះសេះនឹងល្អណាស់បើចេះថែរសាល្អឲ្យចំណៃចេះនិយាយល្អហើយស្ដាប់ភាសាមនុស្សនិយាយល្អបានទៀតនិយាយល្មងល្មាំងអត់អូសតែគណាដល់ទៅថានិយាយល្អគឺមិនតែមួយណាតគ្នា50 100ទៀងរួចណានិយាយពិសេសនឹងខ្លាំងពូចខ្លាំងមកអញ្ចឹងណាដូច្នេះម្ចាស់នឹងត្រូវស្ងួនគ្រងរក្សាប៉ុណ្ណាពីព្រោះបើសេះមួយនឹងអត់ធ្វើការអត់អូសអទេសឲ្យវាត្រូវខាតប៉ុណ្ណាដូច្នេះមានតែឲ្យចំណៃជាទីពេញចិត្តហើយចេះនិយាយល្អចេះប្របោះងែលទៀតសត្វចេះតែកុំនិយាយដល់ទៅសេះពូចល្អអញ្ចឹងទោះបីតែឆ្កែយើងមើលទៅកុហកកហែងជាដៃជាជើងធ្វើមុខមាត់វាខ្លាចទម្លាក់កតុយខ្ញប់ឲ្យវាថាយើងងាយក្បាលអីអីវាអូបានលិតដៃលិតជើងលិតមាត់យើងទៀតលើហ្នឹងហ្នឹងឯងវាចាំងវាដឹងណាវាដឹងអាការៈរបស់យើងអញ្ចឹងអាហ្នឹងគ្រាន់តែលើកពីសัตว์ហ្នឹងឯងហើយព្រះអង្គលើកពិសេសដែលហៅថាអសង្ខភត្រាំងវៈវានិជោនេះនាយពាណិជ្ជហ្នឹងគឺថាស្ងួនគ្រងរសាសេះហ្នឹងយ៉ាងណាព្រះអង្គលើកហ្នឹងចង់មកបញ្ជាក់ថាតស្មាសញ្ញមៈអត្តានាំងនេះដែលត្រូវតែស្ងួនគ្រងរសាខ្លួនឯងហ្នឹងព្រោះមានតែខ្លួនឯងនេះទេដែលអាចជួយខ្លួនយើងឲ្យរួចពីអបាយភូមិដូចជាមិគលៈ
ណាមិលកៈថេរៈនឹងដែលមានតែខ្លួនលោកទេដែលប្រឹងប្រែងជាយាមដើម្បីឲ្យរួចពីអបាយភូមិហើយរួចពីវដ្តសង្សារបានទៀតមានតែខ្លួនយើងរៀងព្រះអង្គរៀងខ្លួននេះឯងដែលមនុស្សរាប់ពាន់លានអ្នករួមទាំងទេវតាអត់មាននរណាមកធ្វើការងារនេះជំនួសយើងបានទេហើយប្រសិនបើយើងមិនអាចជាទីពឹងដោយខ្លួនឯងបានព្រោះខ្វះសមត្ថភាពនឹងឯងចឹងព្រោះខ្វះស្មារតីដែលយើងមិនអាចនឹងចេះកែខៃខ្លួនឯងហើយមិនចេះឲ្យអភ័យដល់អ្នកដទៃណែការឲ្យអភ័យនឹងសំខាន់ណាស់ណាព្រះអង្គទ្រង់សម្ដែងអ្នកតេនបណ្ឌិតោហោតេយាវតាពហុភាសតេខេមៃអវេរីអភិយោទាំងនេះឯងដែលព្រះអង្គត្រាស់ហៅថាជាបណ្ឌិតនោះនឹងឯងគឺបណ្ឌិតោតេណាបណ្ឌិតោតេបវជ្ជតេនឹងឯងគឺដែលហៅថាជាបណ្ឌិតនឹងអ្នកតេនបណ្ឌិតោហោតេយាវតាពហុភាសតេគឺមិនមែនដោយគ្រាន់តែចេះនិយាយច្រើនទេណាមិនមែនគ្រាន់តែមានវោហារស័ព្ទនិយាយចេះនិយាយចោះអីអីចឹងទៅរឿងអ្នកដែលប្រកែកនិយាយក៏ចេះតែប្រកែកហើយក៏ប៉ុន្តែរឿងចំណេះដឹងក្នុងការគ្រប់គ្រងទូលមានខ្លួនគឺនៅលើការប្រព្រឹត្តអាហ្នឹងគឺអត់មានយោវោហារអត់មានយោចំណេះខាងក្រៅអីមកជួយបានទេវោហារចេះនិយាយប៉ុណ្ណាក៏ដោយចំណេះខាងក្រៅចេះប៉ុណ្ណាក៏ដោយមានបានប៉ុណ្ណាក៏ដោយប៉ុន្តែការប្រព្រឹត្តនៅត្រង់កាយកម្មវចីកម្មមនោកម្មនេះតែកាលណាមិនគ្រប់គ្រងទូលមានហើយវាអត់មានណាដែលព្រះអង្គត្រាស់ថាតស្មាសញ្ញមអត្តានឹងឯណាអានឹងគឺថាមិនអាចនឹងយកមកជួយថាឲ្យខ្លួនឯងនឹងទៅជាមនុស្សល្អទៅបានទេព្រោះមនុស្សល្អវានៅត្រង់ការប្រព្រឹត្តល្អមិនមែនគ្រាន់តែយកការចេះដឹងចំណេះវិជ្ជាខាងក្រៅឬក៏ទ្រព្យសម្បត្តិអ្វីៗផ្សេងផ្សេងដតីទេគឺចំណេះវិជ្ជានៅត្រង់ដែលគ្រប់គ្រងទូលមានខ្លួនឯងបាននេះបុគ្គលិកលក្ខណៈដែលប្រព្រឹត្តទៅនៅត្រង់ការប្រព្រឹត្តផ្ទាល់នេះតើមានការសង្រួមកាយវាចាការដែលរស់នៅជីវភាពប្រចាំថ្ងៃនឹងមានទឹកចិត្តប្រព្រឹត្តទៅយ៉ាងណាយ៉ាងណាទឹកចិត្តនឹងសំខាន់ណាជាមួយមនុស្សជុំវិញខ្លួនណាចឹងដោយតែគុណម្ចាស់គង់នៅក្នុងពព្វនោះទឹកប្រតីដោយសិលដោយសមាធិដោយបញ្ញាអនុគ្រោះសព្វសត្វទាំងអទៅដោយធម្មទាននេះឯងឲ្យគ្រប់អង្គគ្រប់គ្នាវាចាបាបបំពេញបុណ្យកុសលអីអីនេះគឺជាកិច្ចរបស់សាមណៈដែលត្រូវសង្គ្រោះដល់ពុទ្ធបរិស័ទនឹងហើយអានឹងទឹកប្រតីទៀតក្រៃលែងណាកុំឲ្យយើងឃើញទៅពីរឿងទឹកភ្លៀងនឹងវាសំខាន់ណាទឹកចិត្តមនុស្សសំខាន់ណាស់ណានឹងឯងអត់មានទឹកចិត្តនឹងស្លាប់ពេញផែនដីឥឡូវនឹងឯងចឹងតោះតែមានទឹកចិត្តតានឹងឯងដូចខ្យល់អាកាសដកដង្ហើមនឹងយើងថាវាសំខាន់ហើយខ្យល់អាកាសហ្នឹងក៏ប៉ុន្តែមនុស្សយើងប្រព្រឹត្តធัวហ្នឹងវាសំខាន់មែនទេណាសំខាន់ជាងខ្យល់អាកាសហ្នឹងណាអត់ប្រព្រឹត្តធัวទេសម្រាប់គ្នាស្លាប់ពេញទឹកពេញដីហ្នឹងណាអញ្ចឹងគឺយើងមើលទោះយើងគិតថាសត្វចឹងគេចោះសត្វទេឆាណានេះឃ្លានណាណាសឹងតែថាមកឆក់ពីដៃហេឆក់មែនហ្នឹងវាឃ្លានពេកប៉ុន្តែបើយើងដឹងថាមករួចឆក់មករួចទៅដើមលើកតបងគ្នាសុកចិត្តឃ្លានសុកចិត្តអត់ស៊ីអត់ទៅអញឲ្យវាយទេអញខ្លាចតបងរត់រត់ស្រែកញែករត់ណាកែនឹងឯងអានឹងគ្រាន់តែចង់លើកថាទោះជាអត់ឃ្លានប៉ុណ្ណាអត់បានបរិភោគប៉ុណ្ណាក៏ដោយអញរត់សិនហើយអញសុក
ចិត្តដើម្បីថាឲ្យបានរស់មិនឲ្យគេវាយស្លាប់ទេចង់និយាយថាសត្វនឹងដែលវាស្រែកឃ្លានប្រពន្ធណាក៏ដោយប៉ុន្តែវាត្រូវការអីពីមនុស្សវាត្រូវការមនុស្សឲ្យអភ័យនេះឯងចឹងហើយវាខ្លាចការបៀតបៀនខ្លាចការវាយខ្លាចការបរហានឹងណានឹងឯងហើយអាការបៀតបៀននឹងដោយកាយហើយវាបៀតបៀនដោយវាចាក៏ជាដំបងក៏ជាសត្រាក៏ជាដាវក៏ជាលំពេងក្រៃលែងទៅទៀតពាក្យសម្ដីណាចឹងគឺជាអាវុធនឹងឯងដែលបៀតបៀនអ្នករតីក្នុងពាក្យសម្ដីព្រះអង្គត្រាស់ថាវជ័យទុច្ចរិតមគ្គណោទុច្ចរិតទៀតនឹងឯងអញ្ចឹងគឺថាក្នុងការដែលត្រូវឲ្យអភ័យព្រះអង្គថាលោកបញ្យលថាគឺវាចាភ័យនឹងពីទាំងឡាយ5ប្រការនេះឯងនឹងមើលក្នុងអត្តកថាធម្មតវៈកណាវៈទី19នៃវគ្គថាធម្មបទបន្ទាប់ពីមគ្គលវៈទៅនឹងអានឹងដែលជាបណ្ឌិតនឹងព្រះអង្គសម្ដែងខេមៃអវេរីនិងអភយោខេមៃជាអ្នកដែលមានចិត្តខ្សែមនឹងឯងអញ្ចឹងបានថាលើកយកពីចំណុចចុងក្រោយនឹងត្រង់ដែលថាមើលទោសខ្លួនឯងដើម្បីកែខៃដល់តែឃើញទោសអ្នកដតីក៏មានសេចក្តីសន្តោសប្រោសប្រណីអធិស្ឋៃឲ្យអភ័យនឹងឯងមិនមែនថាមិនណែនាំទេអញ្ចឹងបានយើងត្រួតត្រងប្រសាសនានឹងណាដើម្បីជាប្រយោជន៍ណែនាំអ្នកដែលមានឧបនិស្ស័យនឹងចឹងមិនមានវិធីអីពិសេសទៅជាងការណែនាំអប់រំទូលមានព្រៀនប្រដៅទេចឹងក្នុងពិភពលោកនឹងគឺត្រូវតែឲ្យព្រមដើម្បីនឹងប្រព្រឹត្តល្អនឹងឯងសុខចិត្តក្នុងការប្រព្រឹត្តល្អនឹងវាតតែទទួលយកការណែនាំអប់រំនឹងក្នុងពិភពលោកនឹងបានជាមានកម្មវិធីណែនាំអប់រំមនុស្សនឹងវាគ្រាន់តែថាវាបែកទៅជាលទ្ធិសាសនាផ្សេងផ្សេងទៅក៏ប៉ុន្តែយើងមើលព្រះពុទ្ធអង្គជាបរមគ្រូព្រះអង្គយកការណែនាំគឺការប្រទានពធនេះឯងយើងនាំគ្នាត្រួតត្រងបត្រៃបីដកថែរសាព្រះពុទ្ធិកាដើម្បីជាប្រយោជន៍ជាមរតកដល់កូនដល់ចៅទៅកូនចៅនឹងបានទទួលការណែនាំនឹងឯងក៏ព្រមដើម្បីនឹងឲ្យអភ័យឲ្យអភ័យនឹងគឺថាមិនជាការបៀតបៀនដល់អ្នករតីទេក៏ប៉ុន្តែមានឱកាសល្អប្រមូលគ្នាដើម្បីមកសិក្សាប្រតិបត្តិក្នុងសាសនានេះឯងដើម្បីការរួចពីភ័យក្នុងវដ្តសង្សារទៀតផងយើងត្រូវយល់ថាជាអ្នករងគ្រោះទាំងអស់គ្នាទេដែលមានលោភៈទោសៈមោហៈនេះគ្មាននរណាបង្កើតឲ្យខ្លួនឯងទេជាអ្នកទទួលពីវត្តដាក់នឹងមកហើយក៏ត្រូវត្រាច់អង្កត់អស់ការជាយូរអង្វែងរហូតមកនឹងរហូតតទៅនឹងដូច្នេះឥឡូវយើងបានជួបពធัวយើងត្រូវមានសេចក្តីសន្តោសប្រោសប្រណីអធិស្ឋៃឲ្យអភ័យនឹងឯងទាំងគឺមេត្តាចិត្តចម្រើនឡើងទៅតែម្ដងហើយអ្នកដែលឲ្យអភ័យនឹងឯងដែលខេមីជាអ្នកខ្សែមខ្សាននឹងមានចិត្តនឹងឯងជាសុខដោយការឲ្យអភ័យនឹងមិនបន្ទូកមិនទាស់មិនស្អប់មិនប្រកែកប្រកាន់ដល់អ្នកដទៃទាំងមានភាពជាអ៊ីសរៈរស់នៅជាសុខដោយជីវិតនឹងឯងមិនជំពាក់តេតិនមិនហួងហែងទៅក្នុងជីវិតអ្នករតីក្រំតែថាណែនាំអប់រំទូមានព្រៀនប្រដៅសង្គ្រោះសន្តោសប្រោសប្រណីតែមិនជាប់ជំពាក់ព្រោះមួយសត្វលោកប្រព្រឹត្តទៅតាមកម្មរៀងៗខ្លួន
មួយទៀតគឺអត្យាស្រ័យមនុស្សយើងសមមកផ្សេងផ្សេងគ្នាកាលណាបើយល់ដឹងអញ្ចឹងទៅគឺចិត្តវាអត់មានចូលទៅជំពាក់តេតិនប្រកែប្រកាន់ហួងហែងនឹងថាកំណាញ់ក៏ទេចំណែនក៏ទេប្រមាថមើលងាយអ្នកដទៃក៏ទេអំនួតអួតអាងនឹងគឺត្រូវលះបង់ទាំងព្រោះវាមិនដឹងជាថាត្រូវអួតអាងអ្នកដទៃនឹងដើម្បីបានស្អីពីព្រោះភ័យក្នុងវដ្តសង្សារត្រូវដោះស្រាយទៅដោយអរិយមគ្គប្រកបដោយអង្គ8ប្រការវាមិនមែនយើងទៅប្រណាំងប្រជែងជាមួយអ្នករតីចង់និយាយអីបានឈ្នះគេនឹងឥឡូវក៏និយាយថានិយាយចាញ់និយាយឈ្នះទៅយកឈ្នះនឹងមកធ្វើអីកើតមើលមើលជួយខ្លួនយើងឲ្យរួចពីបាបបានទេជួយខ្លួនយើងឲ្យរួចពីអបាយភូមិវដ្តសង្សារបានទេហើយទូទៅទាំងអស់ទៀតនិយាយក្នុងរឿងលោភៈកាមឆន្ទៈក៏ដូចគ្នាទៅណាទោះជាយើងត្រេកអររីករាយនឹងរូបសម្លេងក្លិនរសផតថាពៈអីនឹងយ៉ាងម៉េចក៏រូបសម្លេងក្លិនរសផតថាពៈនឹងគ្រាន់តែជាអារម្មណ៍របស់លោភៈហ្នឹងដល់ទៅពិនិត្យរសខ្លឹមសារវាមានបានមកជួយយើងឲ្យរួចពីបាបឯណាវារត់ទៅជំពាក់តេតិនឡើងថែមទៀតអញ្ចឹងបានជាព្រះអង្គសរសើរអ្នកបួសហ្នឹងណាពីព្រោះអវ័យដែលឥតប្រយោជន៍នឹងលះបង់ឲ្យហើយទៅអវ័យដែលមានប្រយោជន៍គឺសិលសមាធិបញ្ញាឯណែអវ័យដែលយើងត្រូវឃើញភ័យដ៏ធំដុំគឺវត្តៈមិនណានណាក្នុងលោកនេះសូម្បីតែអ្នករតីនឹងស្អប់យើងឬក៏មកធ្វើអីយើងវាគ្រាន់តែជាចំណែកតូចមួយចំពោះភ័យក្នុងវត្តៈតែប៉ុណ្្នឹងទេភ័យក្នុងវត្តៈវាជារឿងអបាយភូមិវាជារឿងភពជាតិកំណើតដែលវែងឆ្ងាយតទៅហើយអត់មានពពុតបានត្រាស់នេះអត់មានពធัวនេះអានេះឯងជាភ័យចឹងជាភ័យដល់ក្រៃលែងទាំងអស់ហើយណាអីទាំងអស់ហ្នឹងដែលនៅជួបជុំយើងហ្នឹងគ្រាន់តែជួបគ្នាមួយផ្លេតហ្នឹងយើងអត់ធន់ទៅបន្តិចទៅផុតទៅហើយមិនចាំបាច់ទៅឆ្លោះតោះតេងអីគ្នាតាមផ្លូវបើករថយន្តជាម៉ូតូជួបគ្នាតោះចិត្តគ្នាអីស្ដីថាវាយតបសម្លឹងមុខគ្នាអីទេអត់ធន់តែមួយផ្លេតទៅហួសផុតបាត់ហើយអានឹងឯងហើយទោះជាយើងត្រូវជួបគ្នាប្រមាណថ្ងៃប្រមាណខែហ្នឹងយើងគិតថាយើងនៅរស់ប្រមាណឆ្នាំបើវារស់យើងរស់បានធ្វើបន់ទៅទៀតទៅយើងមិនមែនរស់នៅដើម្បីចង្អៀតចង្អល់តោះចិត្តអីណាក៏ប៉ុន្តែបើយើងគិតថាមួយជាតិទៅចុះបើយើងគិតថាមួយជាតិហ្នឹងវាយូរប៉ុណ្ណាបើយើងប្រៀបជាមួយវដ្តសង្សារដូច្នេះវាមិនមែនភ័យអីត្រង់មួយជាតិដែលយើងរស់នៅនេះទេជួបណាអីចឹងយើងរៀនអត់ធន់ទៅផ្សព្វផ្សាយមេត្តាចិត្តទៅវាតិចទៅទេនឹងឯងហើយក៏វាអត់មានជួបគ្នាអីយូរអង្វែងទៅទេមួយឆ្នាំពីរឆ្នាំរឿងរ៉ាវអីវាកន្លងផុតទៅហើយ4 5ឆ្នាំរឿងរ៉ាវអីហ្នឹងវាកន្លងផុតបាត់ទៅហើយនឹងឯងឲ្យតែយើងថាបាននៅរស់យើងមិនមែនចង្អៀតចង្អល់ក្នុងការរស់នៅនឹងឯណារស់នៅដើម្បីទៀនសែលភាវនារស់នៅដើម្បីថែរក្សាពុទ្ធសាសនារស់នៅដើម្បីបានប្រព្រឹត្តធម៌បានជារស់នៅហើយឲ្យវាមានប្រយោជន៍ពីការរស់នៅនឹងចឹងទៅយើងមិនក៏មិនគិតពីរង្វាន់ដែលយើងបានរស់នៅនឹងគឺយើងអាចបំពេញនៅកិច្ចការងារជាប្រយោជន៍ជួយខ្លួនឯងបានក្នុងព្រះមច្ឆរិយៈធម៌នឹងយើងមានទៅរស់ចង្អៀតចង្អល់រវល់ទៅឆ្លោះទៅប្រកែកទៅតោះអីជាមួយអ្នកអតីតយើងអត់ធន់ទៅជាមួយនឹងរឿងរ៉ាវទាំងអស់នឹងយើងដោះស្រាយតាមផ្លូវចិត្តរបស់យើងទៅដល់ទៅចិត្តយើងស្ងប់រងាប់ស្រួលទៅយើងមិនលំបាកចណៃពេលវេលាអីទៅគិតខ្នន់ខ្នាញ់ទៅខឹងទៅស្អប់ជាមួយអ្នកអតីតនឹងទេអ្នកអតីតមានកិលេសដូចតែគ្នាយើងត្រូវចំណាយពេលវេលាទៅដើម្បីអ្នកអតីតនឹងវាខាតធំណាស់យើងត្រូវទុកចិត្តរបស់យើងណាមកត្រេកអររីករាយជាមួយនឹងគុណពុទ្ធណាទុកចិត្តដើម្បីគិតជ្រះថ្លាជាមួយគុណពធគុណប្រសងឯណែនេះបានវាមានតម្លៃសមនឹងជីវិតដែលបុណ្យនឹងបានរៀបចំឲ្យយើងបានកើតមកជាមនុស្សបាននៅរស់គុណមេត្តាបិតាគុណគ្រូពជាយាចាគុណពុទ្ធដែលយើងចូលកម្មភ្នោះបុស្សជាបព្វជិតនេះបានវាសមនឹងពេលវេលាមកណៈមកណៈដែលយើងនៅជាមួយពុទ្ធពធប្រសងនៅជាមួយព្រះមច្ឆរិយធម៌មិនចំណាយឱកាសពេល
លវេលាខៀកខ្ជាយទៅជាមួយអ្នកណាអ្នកណីដោយអំណាចនៃលោភៈទោសៈមោហៈនោះទេសូមអនុមោទនាចាំខ្ញុំកណាបានចូលរួមជាធម្មទានវិញឆ្ងាយតាំងតែពីម៉ោង4ហ្នឹងឯងហើយឥឡូវក៏នៅមេឃណាស់ស្ទន់ណាស់ហ្នឹងឯងចឹងនឹកឃើញទឹកចិត្តមេត្តាណាហ្នឹងឯងស្រទន់ដោយមេឃស្រទុំនេះអញ្ចឹងតែមកលើកូនប្រុសស្រីដូច្នេះនៅក្នុងសេចក្តីនៃពធក៏ចូលរួមប្រាក់បុជាពធទេសនាជាមួយនឹងប្រកាសណាគុណចាស់បានប្រមាណប្រាក់នេះ12,000បូកនឹង16ហ្នឹងឯង13,000ទាំងអស់ហ្នឹង720,000ណាហ្នឹងឯង720,000ទាំងថែមទៀតទៅ74ហើយពុទ្ធបរិស័ទយើងថែមទៀតទៅបងប្អូនឯងគ្រប់ទៅបានមួយលានទាំងចូលរួមកណាហ្នឹងឯងនេះថែមទៀតហ្នឹងឯងបងប្អូនឯងថែមហ្នឹងឯងញោមថាទុកចូលបន់ដែរតាមលោកគ្រូថែមទៀតឲ្យគ្រប់មួយលានហ្នឹងគ្រប់មួយលានបងប្អូនឯងថែម250,000មកទៀតណាកណាអូនៅក្រដាស់នេះអូគ្រប់ហើយនេះហ្នឹងបន្តកែបាសិកាហេងលៀប$10បាសិកាសុកលួន$10សុក្រិតគុនធាបាសិកាកងពួរវេថា$10បាសកជ័យមង្គល$10បាសិកាពួរទវីអ្នកម្ដាយ70,000ពុទ្ធបរិស័ទ180,000ណាបាសិកានួនមេលានស្វាមីព្រមទាំងបុត្រធម្មញាត $25ថែមទៀតនឹងឯងហើយអំផៅឯងដាក់200,000មកទៀតណាព្រោះថាដាក់ហើយនឹងឯងអញ្ចឹងវាបានច្រើនណាបានច្រើននឹងឯងដោយក្តីជ្រះថ្លាបានជាងមួយលានចឹងប្រហែលជាណា150អីចឹងណាកណា150ចឹងដោយក្តីជ្រះថ្លាការសម្ដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្្នឹងឯងអេវ៉ាំង